នៅតោបង្គងខ្ញុំប្រក ார ណាសូមក្រាបនមស្ការចំពោះប្រជុំ3នៃបត្រៃសារណៈដោយសិក្ដីក្រុមចរាថ្លាមួយអឺសូមក្រាបនមស្ការចំពោះព្រះអធិមនីម៉ងសាញាណសារោជាប្រធានពុតិកសមាគមបូសង់ខ្មែរសាររដ្ឋអមរិចដោយសិក្ដីក្រុមក៏ដូចជាព្រះអនុប្រធានទី1អនុប្រធានទី2និងព្រះសហាធរៈគ្រប់គ្រប់ប្រ និងសូមចំរើនពរដល់ញាតិញោមសាស្ត្ររបស់ស្រីប្រុសតាមពីគ្រប់មកចឋានដែលប្រកាសតាមម្ចាស់ញាតិញោមសាស្ត្ររបស់ស្រីប្រុសតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅកម្មវិធីផ្សាយចេញអំពីផេកពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកដែលមានរយៈពេលពេញមួយសប្តាហ៍ហើយនៅក្នុងនោះមានកម្មវិធីមួយគឺជាកម្មវិធី អ្នកទីមត់សមណៈសិស្សនិសិតខ្មែរដែលកម្មវិធីនេះផងដែរត្រូវបានសម្រតសម្រួលដោយខ្ញុំបកណ្ណអាត្មាភិបសัทធម្មディសុមបញ្ញាណាដែលផ្សាយចេញពីរតរតអៃឡែនណាសហរដ្ឋអាមេរិកណាហើយកម្មវិធីនេះផងដែរគឺផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទណាកាលពីកន្លងទៅតែងតែជួបជាមួយនឹងប្រះវ័យគ្មិនកិត្តិយុសណាច្រានអង្គកន្លងទៅហើយដែរតែកម្មវិធីយើងគឺធ្វើលើពេលព្រឹកដោយសារ ហើយយើងអាចដំណឡោមទៅតាមពេលវេលានៃប្រជានិចាកម្ពុជាប៉ុន្តែដីឡែកនៅក្នុងរៀតត្រីនេះកម្មវិធីបានបដូរមកផ្សាយទៅពេលរៀតត្រីវិញគឺផ្សាយចេញពីតំបន់នៃរដ្ឋខ្ញុំកណាគឺម៉ោង8ដល់ម៉ោង9ដែលកន្លះយប់ហើយក៏ត្រូវគ្នានៅម៉ោង7ដល់ម៉ោង8កន្លះយប់ម៉ោងនៅរដ្ឋមនីស្តាហើយត្រូវគ្នានៅម៉ោង8ដល់ម៉ោង9កន្លះព្រឹកម៉ោងនៃប្រជានិចាកម្ពុជា ហើយថ្ងៃនេះអឺគឺស ათاث នៅក្នុងថ្ងៃច័ន្ទ9កើតខែចែកឆ្នាំជូតទោស័កពុទ្ធសករាជ2564ណាត្រូវនឹងថ្ងៃទី22ខែមីនាឆ្នាំ2021ថ្ងៃនេះគឺមានកិត្តិយសណាស់ដោយប្រកាសតាមម្ចាស់ញាតញោមសាស្ត្រសាស្ត្របរិស្រ័យប្រុសគឺបានជួបជាមួយនឹងព្រះវ័យខ្មឹងកិត្តិយសជាថ្មីណាគឺថ្មីមួយអង្គទៀតដែលនិមន្តមកពី អាកំប្រទេសកាណាដាដែលបច្ចុប្បន្ននៅលោកគ្រូបាននៅកម្ពុងកងនៅក្នុងពុទ្ធសីមានៃវត្តពោធិការាមនៅទីក្រុងអូតាវ៉ាខេត្តអាន់តារីយ៉ូប្រទេសកាណាដាដែលលោកគ្រូជាម្ចាស់នោះគឺមានប្រនាមថាវណ្ណកុតតោណាស្វាយសលឿមហើយប្រកាសថាម្ចាស់ញាតិញោមសាស្ត្របរោសស្រីប្រុសណាបកាត់ណាស់នឹងបាន អាស្កូឡអបអង្គឡះហើយណាអញ្ចឹងដើម្បីឈានចូលទៅដល់ប្រធាននបននៃកម្មវិធីជាកិច្ចខាងដើមទូលប្រំកុំខ្ញុំកាណាសូមក្រាបនមស្ការចំពោះណាព្រះគ្រូវណ្ណអ៊ឺគុតតោណាស្វាយសលឹមណាដោយសេចក្តីកោសុំអពុគ្គុនណាជានៃដែលលោកគ្រូបានចំណាយពេលវេលាចូលរួមណាជាមួយនឹងកម្មវិធីរបស់ពុតិកសមាគមប្រស័ងខ្មែរសហរដ្ឋអាមេរិកណាអញ្ចឹងខ្ញុំបកាណាសូមអរតនីនិមนต์លោកគ្រូដើម្បីប្រ ន <sum hak> ៅក <Beetactimates> ្ល <ini yelonohanfallah> ះៗតាមបីនឹងចូលទៅដល់កម្មវិធីយើងតាសូមអរត់ញានេះមុន។ណាស់នមស្ការរតនត័យសាខ្ញុំបេការណោសូមក្រាបនមស្ការចំពោះប្រជុំ៣នៅព្រះត្រៃរដ្ឋគឺពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាដល់កពងខ្ពស់ហើយក៏សូមធ្វើគេនមស្ការចំពោះបុធារនុធរៈគ្រប់ប្រម្អងនិងសូមធ្វើកិច្ចចំពោះគន្លាច អរព្រះអរសទ្ធាមនីសុមបញ្ញាដែលជាមជ្ឈន្តក័យក្នុងពេលនេះហើយខ្ញុំគណារស្វាតសាលឿមមិនមែនស្វាយសាលឿមទេក្ដីស្វាតសាលឿមស្វាតគណារទៀតឯងក្ដីស្វាតគណារក្ដីហ្នឹងហើយហើយខ្ញុំគណារស្ថាបភិបហ្នឹងក៏ដូចជាប្រគុណចាស់បង្រូសុមបញ្ញាបានប្រកេន terarekah en ke priet nyat kaomay koong nou wat buddhistaram <laughs> ti krang ottawa pete canada kena jeng penang sanjakna kena ong pokom chran na lokai <laughs> nei hay a jeng mon nang chol ha teu prathienabot jeung ke som a អើក្រៅសាច់រឿងបន្តិចសិនណាយ៉ាងមិនដែរលោកគ្រូជាម្ចាស់នៅខាងប្រទេសកាណាដាណាជាពិសេសគឺពាក់ព័ន្ធជាមួយនឹងស្ថានភាពបច្ចុប្បន្នហើយក៏ដូចជាស្ថានភាពកាលពីកន្លងទៅហើយមែនទៅទៅគាត់ខ្ញុំកាណាហើយនឹងកាណាដានឹងគឺហាក់បីដូចជានៅឆ្ងាយគ្នាប្រមាណទេហើយជាពិសេសគឺតំបន់ម៉ោងហ្នឹងគឺដាល់ដូចគ្នាទៅនឹងតំបន់លោកគ្រូផងដែរណាអញ្ចឹងហើយថ្ងៃត្បတ်តើយើងម៉ោងដាល់ជាមួយគ្នា ជាអពលក៏មិនឆ្ងាយពីគ្នាណាស់ណាព្រោះតែស្ថានភាពទូទៅពលពលជាមួយនឹងអសុកតករបស់បងប្អូនខ្មែរយើងក៏ដូចជាប្រសង់ហើយនឹងការវិយបហាដោយយ៉ាងកំហុកពីមេរោគកូរ៉ូណាឬកូវីដ19នេះជាដើមនោះណានៅទីនោះខ្ញុំក៏ណាំបន្តថាស្ថានភាពយ៉ាងណាហើយចិត្តហើយជាចែកខាងដើមសូមមកលោកគ្រូជាម្ចាស់ណានិមន្តដើម្បី លោកយកខ្ល <qui> ះខ anyway ្លះអពពាន់ជាមួយនឹងញាតញោមក៏ដូចជាប្រសាងយើងនៅទីនេះផងដែរកណាសូមណាត់ណាស់ satu ណាស់សូមអរគុណណាឲ្យចំពោះស្ថានភាពសັບទុកណាញាតញោមនៅទីនេះក៏ដូចជាមិនសូវខុសពីប្រគុនចាស់ឲ្យញាតញោមនៅខាងសហរដ្ឋអាមេរិកប្រហែលទេជាពិសេសគឺបញ្ហា COVID-19 ដែលកំពុងតែរដ្ឋបាលគឺនៅតែមានការហាររដ្ឋបាលជាបន្តបន្តណាជារៀងរាល់ថ្ងៃហើយក៏មានការរិច្រិករដាលមិនសូវជាបានថយចុះប្រសើរប៉ុន្មានទេណាជូនថ្ងៃណាទៅក៏រៀងស្រော့បន្តិចទៅថ្ងៃណាក៏កើនទៅហើយជាពិសេសរយៈពេលថ្មីថ្មីនេះគឺនៅខាងតំបន់អូររវាទីក្រុងអូររវានឹងគឺគេរំខិតណាទីតាំងនឹងទៅជាទីតាំងដែលមានចំណុចក្រហម បានណេថាអឺវាប្រជុំក្នុងក្រសត្នៈច្រើនណាកាលពីសប្តាហ៍មុននៅអូតាវ៉ាគឺគេទីតាំងយ ਿਹ រពោពហងស្បាតហើយអរ៉េនស៊ុនអរ៉េនស៊ុននោះមិនសូវជាក្រសត្នៈប្រហែលទេមិនសូវជាឆ្លងប្រហែលទេឥឡូវវិកាន់ដល់ពេលកាន់ខ្ពស់ទៅកន្លែងនេះវាត្រូវចូលទៅជាចំណុចក្រហមហើយរកការរំដំហ្នឹងគឺក៏មានការ តាំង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 ចេងមុនណាតាំងតាំងចេងមុនហើយចំពោះការធ្វើបន់ទៀនអីទៀតសតក៏ញាតញោមពុទ្ធបរិស័ទមិនសូវជាហ៊ានមកជប់ជុំគ្នាប្រមាណទេនៅក្នុងទីវត្តអារាមឬកន្លែងសក្ការៈបូជាអីផ្សេងៗថាតើតាំងវត្តតាមពុទ្ធវិហារជើងអីការជប់ជុំគ្នាហ្នឹងបើថានៅក្នុងពិធីបន់ធម្មធម្មបន់សាសនាគេអនុញ្ញាតឲ្យនៅតាមទីកន្លែងគឺ អ <coughs> <coughs> ឺខាងក្នុងបាន30%ហើយខាងក្រៅបាន100%ទីក្រៅកន្លែងធម្មតាបើថាតាមផ្ទះហ្នឹងនៅខាងក្នុងបាន15%ទេហើយខាងក្រៅបាន35%អញ្ចឹងមិនទាន់ជាបសាណះណាទេសូម្បីតែការធ្វើបនទានហ្នឹងក៏នៅតែមានការជုပ်ជុំនឹងរដ្ឋបတ်មិនទាន់ហ៊ានកត់ទុកប្រមាណទេកណាសូមអរគុណកណាកណាអរអបគុណច្រើនអាលោកគ្រូនេះគឺជាព័រមៀនបំធំខ្លះខ្លះ បាក់ព័ន្ធជាមួយនឹងប្រកាសម្ចាស់នឹងញាតិញោមសាទស័ពអរស្រីប្រុសណាគឺនៅក្នុងទីក្រុងអូតាវ៉ាណាខេតអាន់តារីយ៉ូប្រទេសកាណាដានឹងបានដឹងពីលោកគ្រូណាស្វាតណាលោកគ្រូថាស្វាតស្លឿមអ្នកខ្ញុំកណាអសេស្រ័យណាតែជាស្វាយស្លឿមលោកគ្រូបច្ចុប្បន្នហ្នឹងតើប្រទេសកាណាដាមានបានទទួលការចាក់វ៉ាក់សាំងខ្លះហើយឬនៅឬក៏យ៉ាងណាឲ្យលោកគ្រូ ក្ដណះចំពោះការចវ៉ាស់ឆ្នាំ1បានទទួលបណ្ដាបណ្ដាហើយប៉ុន្តែមិនតានទលំទលាយដោយនៅសហរដ្ឋអាមេរិកទេហើយសប្ដាហ៍ថ្ងៃនេះគឺគេចាប់ចะមកចាប់ពីអាយុ65ឆ្នាំឡើងតទៅបើតាមស្ដាប់លឺព័ត៌មានគឺអញ្ចឹងបានន័យថាអ្នកក្រមអាយុ65ឆ្នាំមិនតានបានទទួលវ៉ាស់ឆ្នាំទេវាលែងតែអ្នកដែលធ្វើកិច្ចការ តែតងត្ននកលែងចាស់ចរាឬក៏កលែងណាដែលបិឈមមុខក្នុងការឆ្លងហ្នឹងអានឹងគេចាត់ឲ្យប៉ុន្តែថាពជាពលរដ្ឋធម្មតាគឺចាប់ពេលអាយុក្រោមក65មកអត់បានបានទទួលវាសាំងទេកណាស់កណាស់អបគុណច្រើនលោកគ្រូណាចូលទៅមកសំណួរទៀតលោកគ្រូអាកាលពីកន្លងទៅហើយនឹង អ្ហាមុននេះបន្តិចខ្ញុំកណ្ដាលបានទទួលថារដេកាពីលោកគ្រូថាពីតំបងដៃណានៅអូតាវ៉ាហ្នឹងគឺស្ថិតនៅក្នុងព័ហងស្បាត់ណ៎ហើយលើនេះឈានចូលមកដល់ព័ក្រហមទៅហើយអញ្ចឹងហើយទាំងពីអតីតកាលដែលកន្លងទៅរយៈពេលប្រមាណជាង1ឆ្នាំហើយរហូតមកដល់ឥឡូវនេះតើជំងឺកូវីដ -19 មានប៉ះពាល់ដល់បងប្អូនខ្មែរយើងហើយតើ មានកម្រិតធន់ស្រាលអីឬក៏ដល់ថ្នាក់បាត់បង់ជីវិតអីខ្លះទេឬក៏យ៉ាងណាលោកគ្រូកាណាអរគុណណាហើយហ្នឹងហើយតាំងពីបាតាំងកាណាស្ដាប់ដំណឹងមើលនៅក្នុងប្រទេសកាណាដៃយើងដូចជាមិនតឹងឬថាមានបងប្អូនខ្លះយើងស្លាប់ដោយសារជំងឺកូរ៉ូណាទេប៉ណ្ណអមមានឆ្លងកាណាអ្នកដែលឆ្លង តើកើតមានជំងឺកូវីដកូរូណាហ្នឹងគឺមានឆ្លងប៉ន្តែឆ្លងហើយជាវិញប៉ន្តែថាសម្រាប់អ្នកដែលស្លាប់ដោយសារជំងឺកូរូណាហ្នឹងគឺមិនតិនឬថាមានដែរណាហើយហើយជាហ៎ហ្នឹងនៅទីក្រុងអូតាវ៉ាគឺអត់ក៏ដូចជាតាំងពីកើតអឺកូរូណាកូវីដមកហ្នឹងដូចជាមានឆ្លងម្នាក់ឬក៏ពីរនាក់ហ្នឹងតាមឬដំណឹងដំណឹងមិនច្បាស់លាស់ណាប៉ន្តែរឿងការស្លាប់ដោយជំងឺកូវីដហ្នឹងក៏ត្រូវឮមានដែរណា បាទកញ្ញាអព្ភជនច្រើនណាលោកគ្រូឥឡូវចូលមកដល់កម្មវិធីយើងវិញណាកម្មវិធីយើងគឺមានឈ្មោះថាកម្មវិធីនីតិមតសមណៈសះអនិសិតខ្មែរណាអញ្ចឹងមានន័យថាកម្មវិធីនេះបដោតទៅលើផ្នែកទាំងប្រសងឬក៏អឌិតចំណធ្លាប់បួសឬក៏អ្នកទាំង lain ណាដែលធ្លាប់ឆ្លងកាត់ខាងសាលាពុតិកាឬក៏ធ្លាប់ឆ្លងកាត់ការសិក្សានៅផ្នែកប្រពុទ្ធសាសនាអញ្ចឹងហើយឥឡូវនឹង អាចចូលមកកម្មវិធីគឺយើងនឹងសុំឲ្យនាវីក្មិនកិត្តិយសណាស់ចែករំលែកនៅមេរៀនពិតពពាន់ជាមួយនឹងខ្សែជីវិតដែលបានឆ្លងកាត់កន្លងមកហើយរហូតមកដល់នឹងជីវិតបច្ចុប្បន្នបើនឹងថាមុននឹងចូលមកដល់បច្ចុប្បន្នបកណ្ណតាមម្ចាស់ញាតញោមភាសាតរស័ព្ទរាស្ត្រស្រីប្រុសណាគឺបានស្គាល់ហើយលោកគ្រូស្វាតស្លឿប ណាគឺលោកគ្រូបាននឹងកំពុងគង់នៅប្រទេសកាណាដាហើយបើតាមដំណឹងដែលដឹងមកហ្នឹងថាអានិមន្តមកគង់នៅប្រទេសកាណាដាហ្នឹងច្រើនឆ្នាំគួសសមដែរហើយអញ្ចឹងហើយមុននឹងចូលមកដល់ប្រទេសកាណាដាហើយក៏ឆ្លងកាត់ការសិក្សារៀនសូត្រផងដែរនោះ នៅក្នុងនោះតើខ្សែជីវិតរបស់លោកគ្រូកាលពីខាងដើមត្រូវឆ្លងកាត់ឧបសគ្គឬក៏ជួបជាមួយនឹងរឿងរ៉ាវខ្សែជីវិតមេរៀនជីវិតនឹងយ៉ាងដូចមួយនេះខ្លះអញ្ចឹងហើយអរតនីនិមន្តបកដំណម្ចាស់ញាតិញោមសាស្ត្របរិសុទ្ធដល់៣ណាស្វែងយល់ទាំងអស់គ្នាព្រោះនេះគឺជាខ្សែជីវិតពុតរបស់គ្រូតែម្ដងតម្រ่อมតែម្ដងដល់ដំណាក់កាលនេះតើនឹងជួបពិបត្តិឬក៏ជួបឧបសគ្គអ្វីខ្លះហើយនៅក្នុងនោះ អបក6អាចញាតញោមសាស្ត្របរុសស្រីប្រុសមួយចំនួនក៏បានស្គាល់តាមលោកគ្រូផងដែរប៉ុន្តែมันតាន់បានដឹងថាតើលោកគ្រូនឹងធ្លាប់មានប្រវត្តិរឿងរ៉ាវនឹងយ៉ាងណាខ្លះណាធ្លាប់ឃើញតែការផ្សព្វផ្សាយពធតាមប្រព័ន្ធ YouTube តាមប្រព័ន្ធ Facebook ណាត뚜ស្ស ୍କ ល់ថៃគឺជាពហុសោតនៅមួយប្រអងដែលស្ថិតនៅទីក្រុងអូតាវ៉ាប្រទេសកាណាដាឯជាដើមប៉ុន្តែมันបានដឹងថាលោកគ្រូអ្នកនាមមកពីខាងណាឬក៏ធ្លាប់មានប្រវត្តិជីវិតឆ្លងកាត់ការសិក្សាឯយ៉ាងណានោះទេណាហើយមកចំណែកទៀតញាតញោមមួយចំនួនទៀតហ្នឹងគឺថាចង់ដឹងចង់លឺណាស្គាល់លោកគ្រូហើយហ្នឹងណាអ៊ីចឹងហើយគឺ ជាមួយនឹងគណៈទីន្យាទីមិត្តសម្បត្តិស្មាត់ខ្មែរគឺចောင်းគោះបង្ហាញដល់សាធារណជនថាប្រសង់ខ្មែរយើងក៏បានឆ្លងកាត់ប្រវត្តិនៃការសັບសារៀនសូត្រហើយទទួលបាននៅសមិទ្ធផលចំណេះដឹងណាផ្សេងផ្សេងរហូតមកដល់បច្ចុប្បន្នក៏បាននិមន្តមកកងនៅប្រទេសគេអាននៃសមុទ្រដែលមានកម្លៀតឆ្ងាយពី អរប្រទេសកម្មណាលរបស់គ្រូនផងដែរនោះតាមានប្រវត្តិនៃការឆ្វងកាត់ឬក៏រឿងរាវនឹងយ៉ាងណាខ្លះអញ្ចឹងគឺសុំចូលទៅដល់លោកគ្រូតែម្ដងណាអញ្ចឹងសុំរដ្ឋនីតិនិមន្តលោកគ្រូជាដំបងបើមិនយល់តោះទេឲ្យកម្មវិធីក៏ដូចជាបកដំណាម្ចាស់ញាតញោមបានដឹងផងថាលោកគ្រូកាលពីកុមារភាពណាគឺបានបរសោតនៅដំណាន់ណាខេត្តណាស្រុកណាហើយកាលពីពេលណាដែរលោកគ្រូកណាត់ដោយសំខែតកណាសមរដ្ឋនីតិនិមន្ត ក yeah, ញ្ញាសូមអរគុណហើយណាថ្ងៃខ្ញុំគណនាធារភិបគឺកើតនៅថ្ងៃទី2ខែ1ឆ្នាំ1973ណាគឺនៅខុំសុភីស្រុកហូចត្រូវខេត្តបន្ទាយមានជ័យប៉ុន្តែដើមគឺខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យតើបតែមកគេមកដូរមកឆ្នាំ bad plan ទឹកត្រូវ8485ណាកាលខ្ញុំកណអាត្មាកាលគឺកាលហ្នឹងគឺនៅបាត់ដំបងឡើយនៅក្នុងខេត្តបាត់ដំបងគឺជាដែនខ្មែរថៃណាហើយក៏នៅញាតអ អពុកម្ល៉េះញោមប្រុសញោមស្រីក៏ជាកសិករដូចគេដូចឯងនៅទេមិនមែនហើយជាទូធាឬក៏ក្រីក្រណាស់ណាទេគឺថាជាកសិករដូចគុំចាស់ហ่าបានដឹងហើយជីវិតកសិករតែប៉ុណ្្នឹងហើយកណាស់ហើយនឹងកាត់នៅអឺទាំងស្រែស្រែចម្ការណាហើយក៏នៅ ឆ្នាំ990ខ្ញុំកណ្ដាលក៏បានចូលសានភ្នោះណាបុះទេសាមណែណារហូតដល់ឆ្នាំ996 991មិនមែន93ណា ក៏បីហើយកាលគេក៏បានបំពេញឧបសម្ពត្តិណាយជាភិក្ខុឬហើយក៏ចេះតែមិនត្រាច់ចរទៅសិក្សារៀនសូត្រទៅរហូតមកដល់ឡៅនឹងគណៈដូចសង្ខេបទៅប៉ណ្ណឹងទៅណា កណ្ដាអបគនច្រើនដាក់នោះគឺជារឿងសំខែបរបស់លោកគ្រូប៉ុន្តែឡើយងាកមកខាងខ្ញុំគ្នាវិញខ្ញុំគ្នានឹងព្យាយាមសួរលំអិតដើម្បីបើកបង្ហាញដល់สาธารณជនទូទៅឲ្យបានដឹងអំពីខ្សែជីវិតចាត់តុកថាជាមេរៀនមួយដែលយើងចែករំលែកដល់បងប្អូនសមណៈសិស្សនិស្សិតខ្មែរយើងតាមមិនថានៅប្រទេសណាឬក៏តំបន់ណាទេដែលអាចដឹងលឺ حاجه ពិសេសនៅក្នុងខណៈពេលនេះណាមានទាំងញាតិញោមនៅខាងកាណាដាផងញាតិញោមនៅខាងសារ៉ាត់អាមេរិកផងប្រកាសជាចង់ដឹង ឬណាប៉တ်ប្រកបណាស់អញ្ចឹងហើយក៏សូមប្រកាសដំណឹងក៏ដូចជាជម្រាបដំណឹងផងដែរថាប្រសិនបើ អមមានចម្ងល់អាចចំណល់អំពីផ្សេងណាពាក់ព័ន្ធជាមួយនឹងកម្មវិធីក៏ដូចជាពាក់ព័ន្ធជាមួយនឹងខ្ញុំកណនអាធមាភិប័យបិទតលឬក៏ពាក់ព័ន្ធជាមួយនឹងវិយក្មិនកិត្តិយសរបស់យើងណាអញ្ចឹងសូមប្រកាសតាមម្ចាស់ញាតញោមអបអរសាទរស្រីប្រុសណាជួយសរសេរខមមិនជាជំនួយឬក៏ជាកំណត់ឬក៏ជាយោបល់អីនៅខាងក្រោមហ្នឹងទៅណានៅខាងចុងម៉ោងខ្ញុំប្រកាសអាធមាភិបនឹងអាននៅរាល់ខមមិនទាំងអស់នោះណាហើយប្រសិនបើអាចចង់សួរណាដល់វិយក្មិនកិត្តិយសយើងណាអង្គខ្ញុំកណនអាធមាភិបនឹង តែសាញាតញោមណាដណ្ដឹងសួរទៅដល់លោកគ្រូដែលជាវ័យខ្មំតែម្ដងគណៈអញ្ចឹងអ្អីបិញបិញខ្ញុំក៏ណាចាប់បានចំពាករបស់លោកគ្រូថាបានបរសោតណានៅក្នុងអ្អឆ្នាំប្រហែលជា70ណានៅក្នុងកំឡុងឆ្នាំ70ហ្នឹងអស្ម័នស្រ័យលោកគ្រូពេលហ្នឹងតើលោកគ្រូមានបានឆ្លងកាត់សម័យកាលប៉ុលពតដែលយើងហៅថា អររបបប្រឡាយពូចសះនឹងដែរឬទេឬក៏បានផុតហើយឬក៏យ៉ាងណាលោកគ្រូកញ្ញាសមរដ្ឋានិនហ្នឹងមុំកញ្ញានៅឆ្នាំ1973ហ្នឹងបើសិនជាយើងគិតទៅគឺមុនសម័យប៉ុលពត២ឆ្នាំព្រោះសម័យប៉ុលពតគឺចាប់ពី75កញ្ញាចាប់ចាប់ពីខែ500អញ្ចឹងកញ្ញាកើតបាន២ឆ្នាំគឺចូលដល់សម័យប៉ុលពតដល់វិញ ចាំនៅក្នុងប្រជាន់2ឆ្នាំតើគណៈពេលនោះលោកគ្រូមានអាចចាំឬក៏ឬក៏បានឮឬការដំណាលអំពីលោកញោមស្រីថាតើមានឆ្លងកាត់យ៉ាងណាខ្លះដែរក្នុងកំឡុងពេលនៃសង្គ្រាមដែលកំពុងកំពុងតែផ្ទុះឡើងនាសម័យកាលឆ្នាំ1979ហ្នឹងហើយដែលយើងគេគ្រប់គ្នាធ្លាប់ដឹងថាអាចជាប់រយៈពេល អ <mm ឺ3ឆ្នាំ8អស្ចារ្យដូចខ្ញុំកណាតដូចចង់ផ្លេចបាទលោកគ្រូណាស់ដូចជា3ឆ្នាំ8ខែនឹងបំពេញឬក៏យ៉ាងណាណាស់បាទញាតិញោមអាចចាំជួយខមមិនខាងក្រោមផងបាទខ្ញុំកណាតកើតក្រោយក្រាមនេះទេ បានយ៉ាងចឹងហើយតើតើរឿងរាវនៅពេលនោះលោកគ្រូមានបានចាំខ្លួនឯងឬក៏ធ្លាប់លឺញោមប្រុសញោមស្រីឲ្យដំណើរប្រាប់មកថាយ៉ាងម៉េចទៅឆ្លងកាត់គណៈពេលកំពុងតែផ្ដុះសង្គ្រាមនឹងលោកគ្រូគណៈសុំសុំនិមន្តរៀបរបបន្តិចណាគណៈអឺជួបខ្ញុំគណៈវិញនៅក្នុងអាយុ2ឆ្នាំបើថា2ឆ្នាំហើយរហូតដល់ដំណងសម័យប៉ុលពតនឹងអឺ8ឆ្នាំ8ខែ20ថ្ងៃបើគិតទៅ នៅក្នុងម្លងហ្នឹងកាលណាអាយុ3 4 5ឆ្នាំឯងម្លោះហើយកាលហ្នឹងខ្ញុំកណារអត់មានចောင်းចាំសកម្មភាពអីកាលពីក្មេងទៅនៅអំឡុងសម័យពលពតថាខ្លួនឯងបានធ្វើអីคลាស់ឬក៏ជួបសកម្មភាពអីคลាស់នៅក្នុងសម័យហ្នឹងក្រន្តថាបានស្ដាប់ នៅកាលពីធម៌ដឹងក្តីមកហើយគឺក៏បានស្ដាប់ទៅញាតញោមណាញោមប្រុសញោមស្រីឬក៏ញាតញោមនៅជុំវិញតែក៏បានណំណាលប្រាប់នឹងថានៅក្នុងសម័យហ្នឹងគឺ អឺមានការធ្វើកិច្ចការងារធន់ធងអីចឹងទៅដូចជាប្រគុណចាស់គឺនឹងញាតញោមពុទ្ធបរិស័ទក៏បានដឹងស្រលហើយហើយការតាមสําหรับអីផ្សេងផ្សេងដាក់ទូឬមនុស្សដែលគ្មានកំហុសឬក៏ធ្វើតនកម្មឲ្យតទៅតាមអ្វីដែលគេនិកឃើញគេចត់ប្រកាន់ថាជាការក្បត់នៅអង្ការឬក៏ជាអង្គាឬក៏ជាអង្គា អក្សរតតអីចឹងទៅណានឹងគឺអញ្ចឹងហើយទៅលើតាមហើយញ៉ត់ញោមពុទ្ធបរិស័ទនឹងបានដំណើប្រាប់ឬក៏ញោមប្រុសញោមស្រីបានដំណើប្រាប់អញ្ចឹងហើយណាមួយញោមស្រីរបស់ខ្ញុំកណាត់អាភិបក៏ក៏បានអនាចកម្មទៅនៅសម័យនោះដែរប៉ុន្តែថាมันមិនមែនអនាចកម្មដោយសារការសម្លាប់របស់ប៉ុលពតទេគ្រាន់តែធ្វើកិច្ចការធន់ធន់ហោះកម្លាំងទៅក៏ក៏បានមានជំងឺ ទាំងតើកកបាននយកម្មនៅក្នុងពេលហ្នឹងតើក្នុងអំឡុងឆ្នាំ1978ហ្នឹងក៏ខ្ញុំក៏បានដឹងរឿងដែលគេថាញោមដល់ពេលដឹងក្តីមកក៏ញោមក៏ដំណើរប្រាប់ទាំងទៅដែរគណៈគណៈអញ្ចឹងមានអ្នកថាលោកគ្រូគឺអត់បានឃើញចាំមុខញោមស្រីទេណាគណៈអត់ចាំរ៉ាត់ចាំមុខគណៈគណៈ អញ្ចឹងត្រឡប់មកវិញតើនៅក្នុងក្រុមគ្រួសាររបស់លោកគ្រូតើមានបងប្អូនប៉ុន្មានអ្នកហើយលោកគ្រូជាកូនទីប៉ុន្មានដែរក្ដីគឺតាមជាមួយញោមស្រីបង្កើតរបស់ខ្ញុំក្ដីគឺមាន2អ្នកណាកណាយចករច្បងវងប្រុសហើយប៉ុន្តែម្នាក់បងអូនស្រីប៉ុន្តែបងអូនស្រីនឹងក៏បានឆ្លាប់នៅក្នុងកំឡុងឆ្នាំ79នឹង 79ក៏ស្លាប់ទៅអញ្ចឹងនៅតែខ្ញុំកណ្ដាលអ្នកឯងទេប៉ុន្តែដល់ពេលក្រោយមកក៏ខ្ញុំក៏មានភារកិច្ចក្រោយក៏មានបងប្អូនក្រោយៗមកទៀតបាន5នាក់ទៀតណាគណៈគណៈសាធុអព្ភគុនច្រើនណានេះគឺជាពរមៀនខ្លះៗអំពីក្រុមគ្រួសាររបស់លោកគ្រូណាអញ្ចឹងសរុបសេចក្តីមកមកដល់ចុងក្រោយនេះឃើញថា អគ្រូគឺអសល់តែមួយប្រអងទេណាដែលមានបងប្អូន២ដាក់២ខាងដើមប៉ុន្តែក្រោយមកឥឡូវមាន5នាក់ទៀតហើយយ៉ាងណាក៏ជាបងប្អូនរបស់យើងណាហើយក៏នៅតែមានការបំពេញណានៅសង្កហធរសង្គ្រោះរវាងគ្នានឹងគ្នាណាក្នុងនាមជាសាច់ឈាមណាជាមួយគ្នាកណ្ដាអបប្រគុណច្រើនណាស់លោកគ្រូណាហើយក្រោយនៅពេលដែលលោកគ្រូបានស្ដាប់អំពីការដំណើររបស់ញោមប្រុសញោមស្រីឯជាដើមនោះ អកំងក្នុងគណៈពេលហ្នឹងតាមខ្ញុំកណាធ្លាប់ឬផងដែរទេណាធ្លាប់ឬថាក្រមគ្រួសារខ្លះនៅក្នុងកំឡុងពេលនៃសម័យសង្គ្រាមហ្នឹងត្រូវបានចម្លេះណាចេញពីស្រុកភូមិហើយទៅនៅបំបានដតៃកន្លែងដតៃដែលត្រូវឆ្លងកាត់លំបាកลําបិនទាំងកន្លែងដឹកនៅទាំងអាហារហូបចុកហើយនឹងការធ្វើការដោយលំបាកហើយនឹងមានការភ័យខ្លាចអំពីក្រ អប្លោងតាមក្នុងសម័យសង្គ្រាមជាដើមតើតើក្នុងអរិយពេលបែបហ្នឹងតើក្រុមគ្រួសាររបស់លោកគ្រូណាដែលលោកគ្រូធ្លាប់លើដំណើរពីលោកឪពុកមកតើតើមានការឆ្លងកាត់ត្រូវចលាចេញពីភូមិនេះដោយក្រុមគ្រួសារដតីទេឬក៏យ៉ាងណាលោកគ្រូកណានឹងតាមដែលកណាបានដឹងគឺក្រុមគ្រួសាររបស់ខ្ញុំកណា តែញ៉ោប្រញោមស្រីគឺអត់ត្រូវបានចន្ទះតៅណាទេគឺនៅនឹងនៅនឹងឃុំនៅបដ ாய் នៅស្រុកភូមិក៏វត្តទៅក៏តើតក្បែរក្បែរនឹងទេទៅត្រូវធ្វើទៅធ្វើកាងារឯផ្សេងផ្សេងណាគណណាអដល់ពេលនៅក្នុងកំឡុងដែលពលពតគ្រប់ក្រងនៅឡើយសូមតគឺនៅធ្វើកិច្ចការងារនៅក្នុងភូមិនឹងឯងមានការរៃដីយទៅហើយ កត្តាឯកការរិះក៏ធ្វើស្អីទៅតាមហាការចាត់ចែងរបស់អង្គការនៅក្នុងសម័យនោះហើយក៏ក្រៅថាការដែលធ្វើកិច្ចការធនធលោះកម្លាំងឬក៏ការងារឯផ្សេងផ្សេងហ្នឹងគឺធ្វើធន់ដោយគ្នាប៉ុន្តែថាมันបានទៅទីកន្លែងឆ្ងាយឆ្ងាយដូចជា ក្រ <à kilowat> <movement> ុមករសាមួយចំនួននៅត្រូវវាជាលេះឆ្លងខែតឬកែឆ្លងស្រុកឬឯតូចឆ្នៃឆ្នៃតែកណាគឺនៅតែនឹងភូមិនឹងឯក្នុងនឹងឯកណាកណាកណានៅបន្ទាយមានជ័យហើយនឹងខាងបាត់ដំបងនឹងមែនតើគឺយើងគៀព្រំប្រតតៃហើយ អឺខ្ញុំកណាលតាមធ្លាប់ប្រទេសមកណាបတ်ពិសោធន៍ក្នុងការដើរខាងក្រៅប្រទេសហ្នឹងដោយច្រើនគឺជួបញាតញោមគឺតែងតែចេញពីបាត់ដំបងតាំងពីមានជ័យអ៊ីចដាមហ្នឹងឃើញថាច្រើនណាស្ទើរតែគ្រប់ប្រទេសតែម្ដងទៅតំបន់ណាគឺជួបតំបន់ហ្នឹងអឺលោកគ្រូជាម្ចាស់ឲ្យមួយសំណួរទៀតគឺនៅក្នុងអាសម័យកាលសង្គ្រាមហ្នឹងផងដែរតើលោកគ្រូមានប៉ះខ្លះទេ តែដែលយើងធ្លាប់ឮថាត្រូវបានគេយកទៅសម្លាប់ឬក៏ត្រូវបានបាត់បង់ជីវិតនៅក្នុងសម័យសង្គ្រាមហ្នឹងមានដូចជាជីដូនជីតាសាច់ញាតិបងប្អូនជីដូនមួយចរ៉ុមពីរឬក៏ខ្សែស្រឡាយណាក៏ដោយអាចតែជាសាច់ញាតិយើងតើតើមានបានបាត់បង់នៅក្នុងសម័យសង្គ្រាមហ្នឹងដែរឬទេឬក៏យ៉ាងណាលោកគ្រូ។កាលបាទនិយាយពីនៅក្នុងសម័យ3ឆ្នាំ8ខែ20ថ្ងៃហ្នឹងគឺញាតិ ញោមដែលជាឪពុកម្ដាយបងប្អូនគឺអត់មានប៉ះពាល់តើតើដល់ការកាប់សម្រាប់ដល់ផ្ទាល់ទេប្រកាន់ថាមានសាច់ញាតិដូចជាជាដូនមួយឬក៏ពូអីយ៉ាងទៅគឺមានប៉ះពាល់ដែរចំពោះការអាសម័យហ្នឹងដែលពលពតនៅទៅសំឡាប់ប៉ុន្តែចំពោះ ពូខៀងកណាពូបង្កាត់នឹងក៏អឺបាត់ខ្លួនដែរតាំងពីប៉ុលពតចូលមកគឺសម័យចិត្តប្រឹងគឺចាប់ដងវាហៅថាអឺចាប់ដងប៉ុលពតចូលភ្លៀងគឺរថកាត់រថគេចខ្លួនទៅគឺបាត់ខ្លួនបណ្ដោយបាត់ខ្លួនរហូតដល់ឥឡូវអត់បានដឹងដំណឹងថាអឺស្លាប់ឬក៏រស់យ៉ាងណាទេប៉ុន្តែតាមសន្និមត់មើលតើប្រហែលជាមិនមានជីវិតព្រោះនៅរហូតដល់សប្តាហ៍នេះទេព្រោះថា បានបសំណជាកាត់មានជីវិតរស់នៅក៏នឹងត្រឡប់ទៅស្រុកភូមិកំណើតរហาศ ਾਇ នបងប្អូនអីយ៉ាងហោចដល់ឥឡូវគឺស្ងាត់បាត់ដំណឹងឈឹងអញ្ចឹងយើងគិតថាក៏នឹងក៏បាត់បង់ជីវិតបាត់ទៅហើយតាំងពីរដ្ឋកិច្ចខ្លួនតាំងសម័យប៉ុលពតចូលមក ហើយនឹងហាសច្ញាផ្សេងផ្សេងទៀតក៏មានការទទួលការយកទៅប្រហាជីវិតណាสําหรับដូចជាអ្នកផ្សេងផ្សេងមួយចំនួនយ៉ាងដែរក៏មានហើយញាតញោមផ្សេងផ្សេងទៀតសច្ញាបងប្អូនផ្សេងផ្សេងទៀតក៏បានទទួលអនិច្ចកម្មទៅន័យសារតែការធ្វើការងារធនធ្ងរន័យសារជំងឺឬក៏ហាន័យសារតែកតា same same អាហាអីចឹងទៅអាហាມັນគ្រប់ក្រាន់អីចឹងទៅក៏មានដែរក្នុងករណីរបស់គឺទៅនៅសម័យហ្នឹងគឺប៉ះបលច្រើននៅក្នុងអាយុជីវិតហើយនឹងសុខគមាលភាពរបស់បងប្អូនពុទ្ធបរិស័ទឬក៏បងប្អូនញាតិញោមនៅសម័យនោះគឺគ្រប់គ្រប់គ្នាគឺប៉ះដោយគ្នាមិនសូវតែខុសគ្នាប្រហែលតែករណី កណាកណាអព្ភុនច្រានលោកគ្រូឥឡូវយើងបញ្ចប់អំពីសម័យកាលសង្គ្រាមតាមរយៈការដំណើរតទៅពីអញោមប្រស្រ័យក៏ដូចជាតាមរយៈការចងចាំឬក៏យ៉ាងណាមួយនោះណាយើងបញ្ចប់ត្រឹមហ្នឹងឥឡូវមកដល់វគ្គដែលលោកគ្រូត្រូវបញ្ចប់សង្គ្រាមចប់ជោគជ័យហើយតើលោកគ្រូចាំទៅថា អឺនៅក្នុងអាយុប្រហែលជាប្រមាណដែលភាសាខ្មែរយើងប្រើពាក្យមួយថាដឹងក្តីពាក្យថាដឹងក្តីនេះមានន័យថាយើងចាប់ដ ᅡᆷ ចងចាំហើយចាប់ដ ᅡᆷ ដឹងនៅសាច់រឿងហើយអញ្ចឹងលោកគ្រូប្រហែលជាអាចនិយាយពាក្យថាដឹងក្តីហ្នឹងតើនៅក្នុងកំឡុងអាយុប្រហែលជាប្រមាណហើយរឿងអ្វីដែលលោកគ្រូចាំដំងគេបំផុតមកករណាក្រឡានៅសម័យដែល ກະດາກະນາដឹងໃດອາດຈໍາបានរឿងຄ so oui ືໆໆນັ້ນຄືក្នុងອំឡុង79ឬក៏80ນັ້ນឆ្នាំ79ឬ80ແຕ່ກະນາກະນາອາຍຸຕົງជា6 7ឆ្នាំហើយກະນາហើយອາរឿងដែលຈໍາມົນລະບອງគេບາງອອກຄືດັ່ງວ່າ ដឹងក្រៃឡើងនៅជាមួយកោណាក្រៅគឿកោហ្នឹងហើយគឿកោណាទៅប្រើទៅចង្ការជាមួយញោមអញ្ចឹងទៅហ្នឹងហើយដឹងក្រៃមួយដំបងឲ្យទៅសាលារៀនយើងចាប់ផ្ដើមចូលរៀនព្រោះថាសម័យហ្នឹងពើគណាចូលរៀនហើកងឆ្នាំ70ដល់ចុងឆ្នាំ79ឬក៏ឆ្នាំ80អីហ្នឹងហើយណាចាប់ផ្ដើមចូលរៀនកណា ກະຫນາດຈັ່ງមានន័យថានេះគឺជាអ្វីដែលអាចចងចាំមិនភ្លេចណាហើយយើងយើងយើងហៅថានោះគឺជារឿងដែលយើងអាចចាំបានហើយយើងអាចបរិយាយរៀបរាប់ប្រាប់គេបានថា កណាពេលនោះណាខ្លួនគឺមានអាយុប្រហែលជា6ដល់7ឆ្នាំណារបស់លោកគ្រូហ្នឹងគឺចង់ចាំឲ្យអ្វីដែលចង់ចាំជាងគេគឺចង់ចាំគោណាអ៊ីចឹងគឺប្រវត្តិនៃការឆ្លងកាត់ក៏ជាអ្នកដែលធ្វើមើលគោណាឆ្លងកាត់ពីខ្សែចម្ការជាបាត់ដំណាំមកផងដែរអ៊ីចឹងនៅក្នុងអាយុប៉ុន្មានហ្នឹងលោកគ្រូបានចូលរៀនហើយឬក៏នៅទេហើយបើបានចូលរៀន អាសាលាដំបងដែលលោកគ្រូចាប់ផ្ដើមបានចូលហ្នឹងមានឈ្មោះអីហើយនៅក្នុងខុំស្រុកអីដែរលោកគ្រូករណីនៅក្នុងអាយុប្រហែលជាបើមិន6ឆ្នាំទេក៏7ឆ្នាំនេះកាលហ្នឹងកាលចូលរៀនបឋមសិក្សាឋានទី1ហ្នឹងពោះកាលហ្នឹងអត់ គេអត់តាមមានឋណៈមតិទេគឺចូលទៅគឺចូលរៀនឋណៈទី1បណ្ដោយកាន់ក្ដារឈ្នួនទៅដីសណាក្ដារឈ្នួនដីសណាក្ដារកាលនឹងក្ដារគេមិនតន់មិនតន់មានក្ដារដែលគេធ្វើពីកងប្រកែអីទេអានឹងក្ដារយើងអាចកាត់កាត់ໃຫ້ដល់វាធ្វើរលងទៅកាន់ទៅណាទៅចូលរៀនហ្នឹងឯង សាលាដែលកណាចរៀងគឺសាលាបឋមសិក្សាសុភីណាសាលាបឋមបឋមសិក្សាសុភីនៅក្នុងឃុំសុភីស្រុកអូជ្រៅខេត្តពោធិ៍សាត់មានជ័យណាអឺសាលាសុភីស្រុកអូជ្រៅណាអឺអឺមកដល់ពេលនេះសាលាហ្នឹងក៏ប្រហែលជាមិនតាន់ដោះដោទៅណាដែរទេមើលទៅប្រហែលជាអាចនៅហើយនៅក្នុងចំណងពេលនោះ កណ្ដាកណ្ដាមានការអភិវឌ្ឍក្នុងកំឡុងពេលនោះបើតាមខ្ញុំកណ្ដាដឹងមានកលែងខ្លះអាចដូចជាយើងនៅបន្តការសិក្សានៅតាមក្រៅតាមឈ្មោះឬក៏ អាចិលក្ខណៈសាលាដែលបាំងជញ្ជាំងស្លឹកឬក៏មានប្រអស្បើអីច다មក្នុងកំឡុងពេលនោះប៉ុន្តែដោយឡែកសម្រាប់លោកគ្រូប្រហែលជាមិនដឹងថាជួបប្រទេសជាមួយនឹងសាលាយ៉ាងណាហើយគ្រូដំបងដែលលោកគ្រូបានសិក្សារៀនសូត្រជាមួយនឹងជាគ្រូប្រុសឬស្រីឲ្យមកដល់ពេលនេះគាត់នៅមានប្រជញ្ញៈឬក៏យ៉ាងណាណាអញ្ចឹងសូមសូមលោកគ្រូជួយរំលឹកអនុស្សាវរីយ៍នឹងដោយសង្ខេបខ្លីបន្តិចទៀតកាណាសមរដ្ឋនីនិមន្ត ກະອາສາລາສອບថ្ង anyway, um ៃນ so ັ້ນຄ so, so so ືສາລາປະຖົມສຶກສາສຸພີໃຫ້ນາພິການມົນຄືອັດຕົນມີອີ່ຈະທົ່ມດົມໃດໃຫ້ຈິງຈັງອີ່ກໍມົນຕົນມີຈິດມົນຕົນມີຫມ ục ເປົ້າອະປົງອວດອີ່ວ່າບັ້ນຕ름ໂຕບັດບາກອີ່ບັ້ນຕ름ໂຕແດນັ້ນຄືຈິງຈັງກະດາທຳມະດາໃນພຮ່ອງໃນພຮ່ອງກາດໃດແດໃນເຊສສໍປີສະໄໝກໍ પો ດມາ ហើយក៏មានប្រកសងស័យប្រកអីទៀតទៅជាធ្វើរបៀបរបៀបស្លាចះណារបៀបកន្លែងសំណងចះណាបังធ្វើទុសទសធ្វើអីចឹងធ្វើពីធ្វើអីចឹងណាហើយក៏រៀនទៅតាមហ្នឹងទៅហើយគ្រូណាលោកគ្រូភិកច្រើនគឺលោកគ្រូកាលសម័យហ្នឹងដែលខ្ញុំកណ្ដាលអាត្មារៀនចូលរៀនក្នុងគឺជួបលោកគ្រូសពថ្ងៃក៏លោកគ្រូម្នាក់ពីរ្នាក់ហ្នឹងក៏ក៏បាន អ ande ចកមតបាត់ហើយប៉ណ្ណតែនៅសល់ពី៣ညពី៣ညទៀតគឺគាត់នៅដល់សប្តាហ៍ថ្ងៃហើយគាត់ចាស់ចាស់ណាស់ហើយគាត់ចាស់ហើយគ្រូខ្លះក៏គាត់មិនបានជាសុខភាពមិនជាស្រួលបួលអីទេណាមានការលើសឈាមអីខ្លះយ៉ាងទៅហើយប៉ណ្ណតែគ្រូខ្លះក៏គាត់ទៅកាន់ទីកន្លែងផ្សេងផ្សេងយ៉ាងទៅហើយមិនបានជួបមុខទេ តែតាំងពីយោងនៅអាត្មាចែកចែងពីស្រុកមកហ្នឹងក៏បានបានជួបមកកតែក៏ត្រឡប់តលឡើងនៅស្រុកខ្មែរយើងឆ្នាំទី3ហ្នឹងក៏បានជួបនៅតែម្នាក់ទេគ្រូតែក៏ឆ្លប់រៀនមកតាំងពីរៀនជាមួយក៏តាំងពីនៅខ្មែរមកគឺជួបគ្រូតែម្នាក់ទេគេថាផលពីហ្នឹងអមិនបានជួបមកកតែទេគេថាដឹងដំណឹងថាក៏រស់នៅស្រុកថ្ងៃបើថាបានជួបមកកណាហ្នឹងហ្នឹងណា គណៈអព្ភជនច្រើនណាស់នេះគឺជាអនុសាវរីយ៍ខ្លះខ្លះណាស់អញ្ចឹងលោកគ្រូនៅក្នុងការបន្តការសិក្សារៀនសូត្រហ្នឹងអ្វីជាកត្តាដែលលំបាកខ្លាំងសម្រាប់លោកគ្រូក្នុងគណៈពេលនោះគណៈគណៈបាននិយាយពីមុខវិជ្ជានៅក្នុងការសិក្សារៀនសូត្រសម្រាប់គណៈតាំងពីដើមមកដែលដែលរៀនតាំងជាងគេគឺផ្នែកគណិតវិទ្យាផ្នែកគណិតវិទ្យារៀនតាំងហ្នឹងប៉ុន្តែ ប៉ុន្តែខាងផ្នែកអាសាសះហើយនឹងផ្នែកអេផ្សេងផ្សេងអត់អីទេរៀនទៅចិត្តបានប្រសាបន្ទុកនឹងមិនសូវចាញ់គេធម្មតាទេប៉ុន្តែបើថាចូលខាងផ្នែកចំណត់ផ្នែកគណិតវិទ្យាអីគឺមិនសូវប្រកែទេកណាហើយជាអ្តេះក៏ដោយជាស្ថានភាពក្នុងការបន្តការសិក្សាឯជាដើមនឹងតើតើអាចប្រព្រឹត្តទៅបានយ៉ាងរលូនទេឬក៏មានជួបឧបសគ្គខ្លះដែរឬក៏យ៉ាងណាលោកគ្រូ អឺសម័យ្នឹងកាលកាលនឹងសាលាបឋមសិក្សានៅជនបទផ្ទះនៅឡើយហើយនៅក្នុងភូមិម៉្លៃយើងអត់មានបញ្ហានៅក្នុងការធ្វើដំណើរទៅសិក្សាទេព្រោះយើងគ្រាន់តែដើរមកមកសំទុះទៅគឺដល់សាលាហើយព្រោះសាលានៅក្នុងភូមិម៉្លៃតែអញ្ចឹងទៅអត់មានបញ្ហាទេនៅក្នុងការសិក្សានៅឋានបឋមនឹងគឺអាចតោបានរលូនមកគ្រាន់តែថា អឺដូចទៅនៅយើងជួវភាពអ្នកស្រុកស្រែចំការអញ្ចឹងហើយរៀនផੌងទៅគ្រៀលកូគ្រៀលក្បីអីផੌងទៀតទៅហើយក៏ហ่าទៅស្រែទៅចំការអីផੌងទៀតទៅមិនសូវជាបានចប់លប់អីប្រមាណណាស់ណាទេបើថាអាចទៅបានរលូនមិនសូវជាមានឧបសគ្គណាស់ណាទេគឺ កណាណានចឹងជាសម្ងាងមួយដែរដែលមានសាលានៅចិត្តផ្ទះណាចិត្តផ្ទះអញ្ចឹងទៅມັນចាំបាច់ប្រើយានជំនីទេដែលអាចដោយថ្មជើងណាគឺអាចធ្វើរៀនបានហើយកំឡុងពេលនៃការរៀនហ្នឹងបើយើងយកមករៀបរយប្រាប់ក្មេងឥឡូវនេះក៏ខ្ញុំកណាសិនអាចនិយាយបានថាក្មេងឥឡូវនេះប្រហែលជាមិនចូលផងថា អពរអាសម្័យការលោកគ្រូនេះក្នុងគំឡងពេនេការរៀនសូត្រកាលនោះគឺអត់មានដូចជាក្តារល់ថ្ងៃនៅលោកគ្រូបានមានត្រារិកាលើកមកនឹងទេណាគឺប្រើដោយឈើណាហើយមែនទែនទៅប្រហែលជាត្រូវប្រើដូចជាស្លឹករណងអាស្លឹកណងឬក៏អ្វីផ្សេងផ្សេងដើម្បីជូតធ្វើម៉េចឲ្យក្តានឹងវារលងឲ្យវាស្រួលទៅសេអីជាដៅពោះ បងតាំងខ្ញុំកណ្ដានៅក្រោយនឹងទៅទៀតណាខ្ញុំកណ្ដានឹងរៀនក្នុងកំឡុងពេលឆ្នាំ90ជាងអីដែរហើយទេប៉ុន្តែណាវានៅជួបប្រទេសបញ្ហាហ្នឹងកណ្ដា91 92 93នេះគឺកំឡុងហ្នឹងគឺมันมันសើខុសគ្នាប្រហែលទេកណ្ដាកណ្ដាអអព្ភុនច្រើនលោកគ្រូអញ្ចឹងពាក់ព័ន្ធជាមួយនឹងការសិក្សារៀនសូត្រនេះដដែលតើ អាក្នុងកំឡុងពេលដែលលោកគ្រូនៅជាការងារវិជ្ជាការនេះបានបានបន្តសិក្សាដល់ដល់ចំណុចណានាអាចអាចនិយាយបានថាឋានៈទីប៉ុន្មានដែរលោកគ្រូហើយក្នុងកំឡុងពេលនេះតាធ្លាប់មានកម្រិតមានអារម្មណ៍ចង់បោះបង់ចោលការសិក្សាទេកណាស់សូមបន្ទរនិនិមន្តកណាស់ សម័យហ្នឹងដែលកាលណាសិក្សារៀនសូត្រកាលណាជាណៅសិក្សានៅបឋមសិក្សាគឺមិនជិមានឧបសគ្គអីទេគឺអាចវាប្រព្រឹត្តទៅរលូនណាប៉ុន្តែដល់ពេលចូលដល់មធ្យមសិក្សាកាលហ្នឹងគេហៅថាឋានកម្រិត2ណាណាចូលដល់ថាឋានទី6កាលហ្នឹងឋានកម្រិត2គឺចូលឋានទី6គេហៅថាកម្រិត2គេហៅចូលសាលាកលេសហ្នឹងហើយដល់ពេលអញ្ចឹងទៅ ដល់ពេលប្រឡងចូលកម្រិតទីហ្នឹងទៅចូលចូលរៀនកម្រិតទីគឺថ្នាក់ទី6ត្រូវទៅរៀននៅខាងគេហោថារាសភីហ្នឹងខាងសកលណាហ្នឹងគឺរាសភីនៅជិតផ្លូវជាលេខ5ផ្លូវទៅប៉ោយប៉ែតហ្នឹងគុណចាស់បានជាធ្លាប់លើឈ្មោះហ្នឹងក៏មិនដឹងរេរណាព្រោះតែចងាយពីស្រុកកណាទៅហើយ6គីឡូពីរាសភីហ្នឹងឡហើយកណាទៅក៏ទៅរៀននៅនោះវាមានចាប់ផ្ដើមមានបញ្ហារឿងយានជំនិះ ណ៎មុនដំបងក៏ចែកទៅតស៊ូទៅដើរខ្លះណ៎ជួក៏ដើរដើរខ្លះទៅជាងក៏ជិះកង់ជាមួយមិត្តភ័ក្ដិអីផ្សេងៗទៅជាមួយគេជាមួយឯងទៅបានប្រហែល២ខែដែរមើលទៅគឺដូចជាបបាក់ពេកនៅក្នុងការធ្វើដំណើរអត់មានកង់ជិះកង់អីខ្លួនឯងផងទៅក៏ឈប់រៀនដូចទៅដែរឈប់ឈប់ត្រឹមថ្នាក់កម្រិតពីរហ្នឹងឯងអត់បានបន្តក៏មកទៀតដែរករណា អឺកាលហ្នឹងយើងហៅថាសាលាកលេះប៉ុន្តែខ្ញុំកណាមមិនដឹងថាក្មេងឥឡូវគេស្គាល់សាលាកលេះហ្នឹងដែរឬក៏អត់ឬក៏យ៉ាងណាអឺការជំនន់លោកគ្រូហ្នឹងណាគណៈបេណារៀនហ្នឹងកាលហ្នឹងយើងប្រឡងជាប់អនុវិទ្យាល័យមានន័យថាប្រឡងពីទី5ចូលទី6កាលហ្នឹងហើយមកដល់ឥឡូវនេះយើងប្រឡងពីទី6ចូលទី បាទណានេះគឺយើងដូចជាប្រឡងມັນມັນជាតង់ណាស់ណាទេប៉ុន្តែពីមុនហ្នឹងគឺកឡោប្រឡងហ្នឹងគឺតង់ពីទី5ទៅទី6ហើយដល់ឥឡូវហ្នឹងទី6ទៅទី7ដល់ទី9បានគេប្រឡងដូច плом ទៅណាណាឥឡូវសម័យសពថ្ងៃគឺគេប្រឡងតែពីរដងទេដែលប្រឡងយកសញ្ញាបត្រហ្នឹងគឺទី9ចូលទី10ហ្នឹងយើងបានសញ្ញាបត្រ diplom ហ្នឹងមួយហើយបន្តមកគឺយើងប្រឡងបាក់ឌុបហ្នឹងតែម្ដង បានបកកាលពីកំឡុងពេលរបស់លោកគ្រូកំពុងសិក្សាហ្នឹងមកតាមខ្ញុំកណាដឹងប្រហែលជាយើងប្រឡងពីទី5ចូលទី6ដែលហៅថាសាលាកលេសកណាអញ្ចឹងក៏ភាសាបានណាប្រហែលខែដែរដោយលោកគ្រូមានធរការក្រោយក្រោយពេលដែលបានបញ្ចប់ការសិក្សាមានន័យថាសម្រេចចិត្តដោយស្វតិជួបឧបសគ្គ អឺមានអាខ្វាស់យានជំនាញចំដាមហើយបន្តការសិក្សានឹងដូចជាបានតើប្រហែលខែទេហើយអញ្ចឹងក្រោយពេលដែលឈប់តើលោកគ្រូមានគិតអីខ្លះទេនៅក្នុងអារម្មណ៍ថាជីវិតវាត្រូវតើស្វែងរកការសិក្សាទៀតឬក៏ជីវិតនឹងវាត្រូវតើងៀកតើរស់ស៊ីឬក៏អីយ៉ាងមិនយ៉ាងមិននឹងក្រោយពេលនោះមានកំណត់អីផុសឡើងថ្មីក្រោយពេលដែលបានបញ្ចប់ការសិក្សានឹងទេលោកគ្រូ កណាក្រោយពីសម្រេចចិត្តថាឈប់ទៅសិក្សាហើយក៏ដូចជាអត់តិនមានគំនិតអីផុសចេញមកថាត្រូវធ្វើយ៉ាងម៉េចទៀតទេហើយក្នុងកំឡុងពេលនោះប្រហែលជាអាយុខ្ទង់14 15ហើយចានិឹកមិនឃើញថាត្រូវធ្វើយ៉ាងម៉េចហើយម្លោះហើយក្រណាពេលដែលឈប់ទៅរៀនទៅក៏យើងទៅរស់នៅតាមរបៀបជីវភាពខ្មែរ ແລະស្រែធម្មតាអញ្ចឹងទៅវាគូវាអីអញ្ចឹងទៅដល់ចាប់ក្រាមខ ճ ងឬកតោប្រេទៅអីអញ្ចឹងទៅចូលប្រេយកអីពេលទៅនេះអីអញ្ចឹងទៅដល់ប្រេទៅអីអញ្ចឹងណាគឺតែប៉ុណ្្នឹងឯងកាលហ្នឹងវាអត់មាននឹកឃើញរឿងការសិក្សាថាបន្តទៅមុខឲ្យបានខ្ពង់ខ្ពស់ឲ្យបានវែងឆ្ងាយទៀតគឺអាចមានកម្រិតនឹកឃើញក្នុងកលែងទៅហ្នឹងទេព្រោះយើងក្រោយពីឈប់រៀនឈប់អីហើយរឿងរៀនហ្នឹងក៏ដូចជាបាត់លើពីរឿងការសិក្សាយើងមិនរយសតថ្ងៃណាណា បានអញ្ចឹងគឺឈប់រៀនហើយគឺឈប់ឈប់ហើយដល់ពេលចឹងទៅក៏ធ្វើនេះធ្វើនោះផ្សេងៗទៅទៅស្វែងទៅចេះកាយឯទៅប៉ុណ្ណឹងឯងអត់មានគិតរាយទៀតទេអាយើងបន្តតាមពួយពေါងវងតកូលយើងបន្តទៅទៀតបើថាមានអីគឺធ្វើនឹងលោកគ្រូណាណាគឺបន្តទៅតាមបែបយ៉ាងហ្នឹងអញ្ចឹងក្នុងកំឡុងពេលដែលមុននឹងចោលប៊ូសណាក្នុងភាវៈជាសាមាធិ អគ្រូបានមានរដេកាហើយថាចូលបុស្សហ្នឹងដូចជាឆ្នាំ90អញ្ចឹងក្នុងក្រុមពលដែលអគ្រូសមរារៀនពីទី6ហ្នឹងមកដល់ក្រុមពលនៃទីអាការចូលបុស្សជាសាមណេរហ្នឹងតើមានរយៈពេលប្រហែលឆ្នាំដែរហើយក្នុងរយៈពេលប្រហែលឆ្នាំហ្នឹងតើអវ័យដែលលោកគ្រូពេញចិត្តនៅក្នុងការធ្វើបំផុតណាស់កាលហារយៈពេលហ្នឹងបើតាំងពីកាលចូលរៀនដល់ ទិនលោកពីកណាជប់រៀនតើពេលចូលបួនហ្នឹងផៃខ្ទង់៣ទៅ៤ឆ្នាំណារយៈពេលផៃ៣ទៅ៤ឆ្នាំហើយអឺដូចកណាពេលទៅរ័យកាចឹងថាអឺក្រោយពីជប់រៀនហើយគឺអត់មានតិនកឹកគូអត់មានកម្រងអនាគតថាត្រូវធ្វើយ៉ាងម៉េចទៀតគឺដូចជាអត់មានកំណត់ផុសឡើងចឹងណាហើយយើងក៏រសនៅតាមរបៀបក្មេងស្រុកស្រែចំការនៅទៅហើយ អឺក្រ াই មោខ្ញុំកណ្ដាក៏បានតើនៅឈប់នៅជាមួយញោមកណ្ដាកណ្ដាតើនៅជាមួយអ៊ំតើនៅជាមួយអ៊ំស្រីម្លោះហើយក៏អឺអ៊ំស្រីក៏អត់មានគូមានប្របីអីទេដល់អញ្ចឹងទៅក៏ពេលខែធ្នូស្រែដល់ពេលខែស្ទ ung គេអញ្ចឹងទៅស៊ីឈ្នួលស្ទ ung គេអញ្ចឹងទៅស៊ីឈ្នួលស្ទ ung ស៊ីឈ្នួលដកដល់ពេលខែច្រូតក៏តើស៊ីឈ្នួលច្រូតហ្នឹងទៅ ហើយដល់ពពខែស្ទូងខែច្រូតអញ្ចឹងទៅក៏ស៊ីឆ្នួលខ្វៀលកෝគេអញ្ចឹងទៅណាចេះថាធ្វើទៅតាមរដូវតាមកาลតាមពេលវេលាហើយឲ្យថាចំណាប់អារម្មណ៍ទៅលើកិច្ចការអីអព្ភុតប្រកបន្តហ្នឹងក៏ដូចជាមិនតន់បានដាក់ចាត់ដាក់អារម្មណ៍ថានឹងចាប់យកកិច្ចការអីអព្ភុតប្រកក្នុងជីវិតហ្នឹងកាលហ្នឹងគឺថាជីវិតដំណើរទៅយ៉ាងណាគឺអញ្ចឹងឯងថាមានឱកាសធ្វើអីក៏ធ្វើហ្នឹងដែរ nah អកការដែលគេត្រួតស្រាវក៏យើងទៅស៊ីឈ្នួលត្រួតស្រាវនិយាយហ្នឹងទៅក ார គេដកស្ទូងក៏ទៅស៊ីឈ្នួលដកស្ទូងគេយ៉ាងហ្នឹងទៅកាត្នេរវាអស់ហ្នឹងទៅក៏ធ្វើស៊ីឈ្នួលខ្វែលកោខ្វែលកបីឬបាត់ត្នេរសេះសេះក៏ទៅដើរប្រេដើរអីទៅរកត្រៃរកកៅអីយ៉ាងហ្នឹងឯងដល់ប៉ុណ្ណឹងឯងអត់មានថាគិតគូរទៅពីរឿងថាធ្វើយ៉ាងមិនទៅអនាគតហ្នឹងគឺអត់តើអត់មានកំណត់អីសោះណា អើលឺសឡេងណាអត់លឺសឡេងអើអលឺសឡេងណែណាអលឺសឡេងនេះបាត់ទៅអលឺសឡេងមកមានកណាមកបាទដោយសារតែខ្ញុំកណាមិញយឺតទៅអញ្ចឹងតែកណាបានទៅអឺខ្ញុំកណាចាប់បានពាក្យថាស៊ីឈ្នួលពេលដែលលោកគ្រូរំលឹកដល់ តាមពាក់ព័ន្ធជាមួយនឹងការស៊ីឈ្នួលស្ទងស៊ីឈ្នួលច្រូតស៊ីឈ្នួលមើគោមើកបីវានឹងអ្វីដែលខ្ញុំគណនាឆ្លងកាត់ដែរហើយខ្ញុំគណនាហ្នឹងមិនមែនឆ្លងកាត់តែត្រឹមប៉ុណ្ណឹងទេរហូតដល់អាស៊ីឈ្នួលលើកដីឲ្យគេទៅទីទៀតដល់ដីគេហៅចិចបៀសចិចបៀសចិចស្រះអីជាដូច្នេះហើយធ្វើឲ្យវានិកឃើញចំណុចហ្នឹងណាហើយនៅពេលដែលលោកគ្រូមានតាមពេលខ្លះខ្ញុំគណនាជឿថាញាតញោមខ្លះក៏ដាក់ជឿលោកគ្រូទេណាហើយបង អូនខ្លាចជឿដែរថាធ្លាប់ឆ្លងកាត់ប្រវត្តិអីចឹងចឹងចឹងណាអញ្ចឹងហើយបានជឿខ្ញុំឃើញថាលោកគ្រូឆ្លងកាត់ក្នុងការស៊ីឈ្នួលឯចម្ងហ្នឹងយ៉ាងម៉េចលោកគ្រូអត់មានស្រើជ្រោតខ្លួនឯងអត់ស្រើស្ទูลខ្លួនឯងបានជាស៊ីឈ្នួលគេហើយហើយហើយក្នុងការស៊ីឈ្នួលឯចម្ងលោកគ្រូចាំទេមកដល់ម៉ោងហ្នឹងចាំថាអង្កាលមកស៊ីឈ្នួលគេហ្នឹងមួយថ្ងៃបានប្រមាណហើយជ្រោតហ្នឹងមួយថ្ងៃបានប្រមាណហើយជាពិសេសស៊ីឈ្នួលមើកូគេហ្នឹងបានប្រមាណណាលោកគ្រូ កញ្ញាទទួលមករានពីនំកញ្ញាស្រ័យកញ្ញាអឺកាលនឹងដោយសារតែខ្ញុំកញ្ញានៅជាមួយអំអំស្រីក៏អត់មានគោមានក្បបីឲបានធ្វើស្រែអីទេហើយកាលនៅជាមួយខ្ញុំនៅជាមួយខ្ញុំបកក៏ក៏ធ្វើស្រែធ្វើចិការអីតែបានធ្វើស្រែរុចចិការជួយគាត់ណាដល់ក្រោយមកកញ្ញាចាក់ចៃពីគាត់ទៅទៅនៅជាមួយអំគឺអត់បានធ្វើស្រែចិការទេអញ្ចឹងដល់ពេលខែស្រែខែចិការទៅ គឺត្នេដល់ត្នេគឺដល់ពេលហ្នឹងគឺនិកឃើញថាត្នេហែមានអីមានតែទៅស៊ីឈ្នួលដកស៊ីឈ្នួលស្ទូងត្រតអីចឹងទៅហើយត្រតចង្កើយកលុយចង្កើក៏យកជាស្រលស៊ីឈ្នួលនៅមានពីរយ៉ាងបើយើងយកលុយចង្កើហ្នឹងគណនាដូចផ្លិចប៉ះគឺលុយនៅថ្លៃដែរមិនដឹងជាមួយថ្ងៃប្រហែលទេគង់មិនមិនដល់100ទេបើតើមើលទៅប្រហុសសម័យគង់8ផ្លៃឡើយណាបើតាម បានបន្តដល់100ឬក៏200 200អញ្ចឹងក៏មិនដល់មួយថ្ងៃឬក៏យ៉ាងណាក៏មិនដេកបើគេចាំបានដល់ស្រូវណាព្រោះអឺចូលក៏វាយើងអត់យកលុយទេយកស្រូវណាយកស្រូវក្នុងមួយថ្ងៃដល់មួយថ្ងៃយើងយកមកតៅស្រូវនឹងមកតៅអញ្ចឹងស្រូវនឹងអត់ដល់យកព្រាមទេច្រូតក៏បានស្ទូងក៏បានដល់ពេលយើងច្រូត យើងស្ទូងទៅយើងធ្វើតាមថ្ងៃហ្នឹងទៅអ្នកណាយើងធ្វើអសូតឲ្យនារហ្នឹងប្រមាណថ្ងៃប្រមាណថ្ងៃហ្នឹងគឺតាមហ្នឹងហិញទៅដល់ពេលឡើងលៀងអានេះថាដល់ពេលដែលប្រមូលផលស្រូវទៅបានគេយើងតវល់យកទៅគាត់នេះថានេះជិះពាក់ប្រមាណតៅឬក៏ប្រមាណថੰងហិញទៅគេយើងតវល់យកហ្នឹងទៅហ្នឹងគឺអញ្ចឹងហើយវាស៊ីឆ្លួលហ่าកាលសម័យហ្នឹងចូលកាលយកទៅលយនឹងកាលយកទៅស្រើ អីខ្វែលកោនឹងក៏ដោយគ្នាដែរគឺគិតតាមនំមួយថ្ងៃហ្នឹងដូចមួយថ្ងៃ២រៀលអីហ្នឹងទៅតាមនំណាឲ្យគូខ្វែលមួយថ្ងៃមួយថ្ងៃទៅកាត់កោផងកបៃផងមួយថ្ងៃ៤10នំអញ្ចឹងទៅបានច្រើនកោសផងអញ្ចឹងទៅក្នុងមួយថ្ងៃមួយថ្ងៃអញ្ចឹងណាណាมันมันมันខុសពីញាតញោមដាក់នៅក្រៅប្រទេសនេះមើលកោណាលោកគ្រូណាមួយថ្ងៃមើលកោអញ្ចឹងទៅបានប្រាក់កម្រៃដែរ តាមប៉ុន្តែគាត់ថាទោះយើងកាលនោះយើងពីឆ្លួលមើលកូនមើលកបីហ្នឹងវាវាប្រហាក់ប្រែនឹងយន្តយូមបច្ចុប្បន្នហ្នឹងមើលកូនមើលចៅអុយគេតាមមួយថ្ងៃហ្នឹងគឺថាបានថាវិការកំរៃជួយឧបត្ថម្ភដល់ខ្សែជីវិតឯខ្លះដែរក្រណាអញ្ចឹងនៅបើតាមស្ដាប់មើលទៅលោកគ្រូដូចជាមិនខ្វះការងារធ្វើទេក្រណាដូចថា អើច្រោតក៏យើងជាការងារមួយហើយស្ទូងក៏ជាការងារមួយមានន័យថាខែច្រោតយើងច្រោតខែប្រាំងហើយដល់ពេលយើងស្ទូងយើងស្ទូងខែវស្សាអញ្ចឹងមានន័យថាយើងមានការងារទាំងអស់ហើយកំឡុងចាប់ពេលនៃការរងចាំច្រោតស្រូវឯខាងដើមហ្នឹងមានន័យថាផត់ពីស្ទូងទៅក៏មានកិច្ចការងារមួយទៀតអាចស៊ីឈ្នួលមើលកូនមើលក្បីគេបາງហើយក៏សតើចូលបានប្រាក់កម្រៃដែរទេ ចាំនៅក្នុងកំឡុងពេលហ្នឹងតាពពប៉អវ័យដែលធ្វើឲ្យលោកគ្រូបោះបងចោលកາງងារឲ្យបែកជាងារមកបួសវិញលោកគ្រូកណាសំរັດធានីនិមົນកណានឹងឲ្យអាការដែលកាលហ្នឹងប្រមុនឆ្នាំ90០គេមិនតានអនុញ្ញាតឲ្យក្មេងៗបួសទេឡោះហៃក៏អត់មានគិតដល់រឿងបួសរឿងឯទេហើយកាលហ្នឹងវាសម័យសង្គ្រាមខ្លាំង បានគេកាលគេកំពុងតែត្រូវការកងតបត្រូវការទាហានអញ្ចឹងអ្នកដែលប៉េងកម្លាំងគឺគេទៅឲ្យធ្វើទាហានគេមិនឲ្យទៅបួសទេព្រោះទៅយកក្មេងៗទៅបួសវាខាតកម្លាំងធ្វើកងតបណាអញ្ចឹងរយៈពេលហ្នឹងគឺក្មេងៗគេអត់ឲ្យបួសទេមុនឆ្នាំ90ដល់រហូតដល់ពេលឆ្នាំ90ទៅក៏គេអនុញ្ញាតឲ្យក្មេងៗបួសហើយ តែតាំពេទ័រចុះអាខ្ញុំកណារធារភាពគឺអត់អត់ដែលមានចាត់គិតចង់ប៊ូខ្លួនឯងទេហើយដែលកាលតែចូលប៊ូហ្នឹងក៏មិនទៅរសស្ម័គ្រចាត់ខ្លួនឯងដែរមិនទៅរសចង់ណាគឺទៅដោយចង់បំពេញបំណងរបស់ញោមឯងមកចូលប៊ូហ្នឹងព្រោះញោមញោមក៏រូវវិធីកាត់កាត់ដឹងកាត់ចាំតើពេលនេះក៏ព្រោះក៏នៅ club ប៊ូ club រៀនដែរឡើយគេ ព <Es> ្រ like ោះហើយជួនក៏ក៏ឃើញថាឃើញដល់ឱកាសហ្នឹងឯងអាចជួយកូននៅបានផុតពីកន្លែងងិតទៅណាអឺប្រោថាតើរៀនប្រសតអីក៏អស់អស់កន្លែងទៅឯលែងទៅលែងអីហ្នឹងឡើយបើសិនជាមិនចូលប៊ូសទេគឺអត់មានផ្លូវណាត្រូវរកពន្លឺឃើញទេគឺ no will will តែប៉ុណ្្នឹងឯងឡើយក៏ក៏ពេលដែលគេអឺបើកឱកាសឲ្យក្មេងៗចូលប៊ូសក៏ក៏ នៅវត្តដើម្បីសិក្សាធរអាដើម្បីប៊ុះនេះទៅកណោះក៏អត់ហ៊ានប្រកែកអញ្ចឹងក្នុងចិត្តអត់អត់មានចំបន្តិចទេអត់មានចាំងហើយប៉ះអត់ហ៊ានប្រកែកនឹងញោមអញ្ចឹងទៅតាមគាត់ទៀតទៅណាណាអញ្ចឹងនេះគឺជាពុបផហេតដែលនាំឲ្យលោកគ្រូបានចូលទៅភ្នោះដោយសារមានការជ្រុំជ្រែងពីញោមប្រុសណាហើយអញ្ចឹងបានថាពុបផហេតដែលនាំឲ្យចូលប៊ុះហ្នឹងគឺឲ្យយើងផ្សេងគ្នាហើយ តែនៅក្នុងនោះយើងក៏ធ្លាប់បានលើដែរពាក្យនៅក្នុងសង្គមយើងជួនកាលថាទៅប៊ូសធ្វើអីបើប៊ូសឲ្យមិនដឹងថាគោលដៅនឹងប៊ូសដើម្បីអីផងទៅប៊ូសធ្វើអីបើក្នុងការទៅប៊ូសនឹងមិនព្រមលះបង់នៅកលេសអីផ្សេងផ្សេងគ្រប់ប្រការប៉ុន្តែនៅពេលដែលយើងថាស្ដារជ្រៀវស្វែងយកអំពីប្រសង់ទៅបានយើងដឹងថាក្នុងការចូលទៅប៊ូសនឹងគឺមានតម្រងផ្សេងផ្សេងគ្នា ក៏សម្ប័យតែសម័យកាលព្រះសមាសាមពុទ្ធនឹងក៏ដូចគ្នាណាមានការចូលបុះនឹងផ្សេងផ្សេងគ្នាណាស់ខ្លះឆ្លងកាត់ធ្លាប់បានជួបព្រះសង្ឃណាស់ខ្លះឆ្លងកាត់ធ្លាប់បានស្ដាប់ព្រះអវាទរបស់ព្រះសមាសាមពុទ្ធអីចម្ងអ៊ីចដើមអញ្ចឹងទៅដូចសតិនៈវិខអីចម្ងណាបានស្ដាប់អវាទរបស់ព្រះសមាសាមពុទ្ធហើយក៏ទក់កន្តិចង់ទៅបុះហើយក៏សូមអุปគមន៍មណាយចម្ងហើយដល់ពេលណាណាស់ដែលជាកូនខ្មែរណាស់អ្នកកម្មពុទ្ធសាសនាក្នុងតម្រុងនៃកា បានមិនចូលទៅប៊ូសហ្នឹងក៏ក៏ផ្សេងគ្នាតាមនឹងដែរជួនកាលទៅមានការអុបទាញពីមិត្តភ័ក្ដិជួនកាលទៅមានការជ្រុំជ្រែងពីឪពុកម្ដាយជួនកាលទៅមានកំណត់ចិត្តចង់បានខ្លួនឯងប៉ុន្តែដោយឡែកសម្រាប់លោកគ្រូគឺមានការជ្រុំជ្រែងពីញោមប្រុសហើយខ្ញុំកណ្ដាជឿថា អាកួតក៏ជាអ្នកបោះដែរអញ្ចឹងហើយគឺគាត់មានបញ្លឺណាគាត់អាចដឹងមើលឃើញថាទៅថ្ងៃអនាគតវាអាចវិវត្តទៅដោយរបៀបណិចហើយសង្ឃឹមថាកូនប្រុសនៅពេលដែលបោះហើយនឹងទទួលបានបញ្លឺដោយអ្វីដែលគាត់បានរំពឹតទុកណានោះគឺរហូតមកដល់ពេលនេះឃើញថាពិតជាមិនខកបំណងរបស់ញោមប្រុសទេបានបោះនៅរហូតមកដល់បច្ចុប្បន្ននាយយ៍អំពីដំណើរការនៃការនិមន្តចូលទៅបោះ អូមមិនធ្លាប់មានតំណតំណងជាមួយប្រសាងផងដែរទេឬក៏យ៉ាងណាហើយក្នុងកំឡុងពេលនេះការចូលទៅជួបប្រសាងហើយការនៅសិក្សារៀនសូត្រជាមួយប្រសាងហ្នឹងក៏មានរឿងរាវរបៀបមិនខ្លះដែរលោកគ្រូណាសូមអរគុណនាមអរគុណណាតែនិយាយទៅខ្ញុំកណ្ដាលមុនដែលតោប៊ូហ្នឹងក៏ជាធ្លាប់ចែកចូលទៅក្នុងវត្តដែរគេហៅថា ក្មេងសម័យហ្នឹងគឺថាទៅរអិញញ៉ាំចុកអីណាថ្ងៃសើថ្ងៃអីចឹងទៅនៅវត្តហ្នឹងក៏អាចមានសម្បូរមហោមហាអីចឹងទៅហើយទៅណេះទៅណេះក៏មិនសូវចូលវត្តប្រចាំដែរច្រើនទៅលេងក្នុងវត្តព្រោះថាវត្តនៅនៅក្បែរផ្ទះដែរយ៉ាងចិញ្ចិញចូលទៅហើយទៅជួបលោកតាអីចឹងទៅជួបបងប្អូននៅក្នុងវត្តចឹងទៅអឺតាមរបៀបក្មេងនៅសម័យអកាលហ្នឹងក្មេងយើងទៅទៅតាមរបៀបក្មេងចឹងទៅ អាយទៅសេះសំទៅកូនសេះលោកអីខ្លះនេះបម្រើដល់ទឹកដងអីប្រកេនលោកខ្លះចឹងទៅហើយយើងក៏ចាញ់ចូលក្នុងវត្តយូរៗទៅមុនមុនតទៅវត្តនឹងចេះថយយ៉ាងគេងមុនតទៅវត្តដែរណាដល់ពេលអញ្ចឹងទៅដល់ពេលចូលក្នុងក្នុងវត្តទៅក៏មិនសូវជាមានអីចម្លែកដែរគឺប្រហែលជាយើងឆ្លប់ឫស្賴ចុះឡើងតាកតហ្នឹងຫນ້າមួយអឺចិត្តារបស់ខ្ញុំកណ្ដាលហ្នឹងក៏ កកកនៅមានជីវិតរបស់នៅក៏កាត់នៅវត្តដែរអញ្ចឹងអាចអាចចាញ់ចូលទៅលេងជាមួយច իտ ាទន្លេអីហ្នឹងទៅមិនអស់ឲ្យវត្តហើយជាមួយឡូជាមួយអីអត់បញ្ហាទេគឺមានការស្និទ្ធស្នាលធម្មតាអញ្ចឹងទៅអត់មានអីខ្លាយទេកណាកណាអញ្ចឹងគឺពិសេសមែនតែនណាអខុសខ្លាយពីគ្នាទៀតទេតានឹង តែចំណាហ្នឹងគាត់តែជួបโลกហ្នឹងនាយីខុសមុខខុសក្រោយញ័រដៃញ័រជើងមិនត្រូវទេព្រោះមិនដែលមានតំដាក់តំណងអាចជាមួយโลกហើយផ្ទះហ្នឹងឆ្ងាយពីវត្តផងកណាអញ្ចឹងអាលោកគ្រូចាប់ទុកថាមានសម្ងាងមួយតាមដំបងដៃមកសាលាក៏នៅចិត្តហើយ បន្តមកនៅពេលដែលមានបំងចង់ទៅប៊ុះក៏មានសាលាអវត្តនៅជិតហើយមានដំណាក់ដំណងល្អណ่าជាមួយនឹងប្រសងហើយក៏ដូចជាចាក់ទុំនៅក្នុងវត្តជាពិសេសហ្នឹងណ่าបានចេះធေါ်ទៅទៀតណ่าអញ្ចឹងមុននឹងចូលទៅបព្វជិ е ជាសាមណេរហ្នឹងតើលោកគ្រូនៅវត្តហើយសិក្សាដោយថាយើងស្វាត់ជឿតំទីញនៅធေါ်អរអីផ្សៃផ្សៃមុននឹងចូលប៊ុះជាសាមណេរហ្នឹង តែយើងត្រូវចំណាយរយៈពេលប្រហែលជាប្រហែលនៅលោកគ្រូគនា។គណធម្មតាអ្នកដែលចូលតានៅវត្តនឹងធៀកច្រើនគឺនៅចំណាយពេលយូរដែរ1ខែទៅ2ខែអីមុននឹងចូលបុះដើម្បីរៀនថលសម្រាប់បុះណាស់ដែលខ្ញុំគណណាមាន2អ្នកសង្ខារនឹងមានអ្នកដែលបុះមុនតំបងគេបង្អស់ក្មេងដែលបុះមុនតំបងគេបង្អស់នៅក្នុង អឺភូមិគ mm -hmm. ំរបរបស់ខ្ញុំកណាគឺមានតែ2នាក់ទេខ្ញុំកណាមួយហើយមិត្តភក្តិមួយដែលបួសចូលបួសជាមួយគ្នាហ្នឹងឥឡូវគេសឹកយូរហើយសឹកយូរណាស់បងណោតែឯងហីដល់ពេលយើងមុនម្ដងកណាអឺมันបាននៅយូរប្រហែលទេมันបាននៅវត្តយូរមិន9ថ្ងៃ9ថ្ងៃហើយក៏បួសទៅគ្រាន់តែរៀនធម៌ធរវត្តធរបួសធរអី អឺដាច់ចាំចប់អញ្ចឹងទៅក៏ចូលបួសជាសាមណេរអញ្ចឹងទៅហើយហើយលោកគ្រូសង្ឃជាតិនៅក្នុងវត្តលោកចន្ទអ្នកបួសណាយើងមិនបានតោកបួសនៅស្រុកទេមិនដងមិនបានតោកបួសក្នុងក្រោកខានទេគឺថានៅក្នុងវត្តហ្នឹងលោកគ្រូសង្ឃជាតិនៅក្នុងវត្តហ្នឹងលោកបួសអញ្ចឹងទៅក៏នៅបានដល់9ថ្ងៃទេហើយចាប់បានបួសទៅកណាណាណាអញ្ចឹងមានន័យថាលឿនមែនតើលោកគ្រូណាចំណាយពេលតែ9ថ្ងៃទេ ນາហើយបើតាមខ្ញុំគណនាដឹងថាសម្រាប់អ្នកប៊ូដូចគ្នាគឺចំណាយពេលផ្សេងផ្សេងគ្នាអ្នកខ្លះនោះនៅរហូតដល់រកឆ្នាំឯណោះណាតម្រ่อมតែបានប៊ូប៉ុន្តែតែឡែកចំណុចពិសេសគឺគឺនៅវត្តជ័យសេកលោកហ្នឹងណាបានតែ9ថ្ងៃទេណាក៏បានចូលប៊ូហើយក៏ក្រងដោយស្បងស្បាយតែម្ដងនៅពេលដែលខ្លាយទៅជាសាមណេរ ណាស់ខ <externals> ្លាយទ <enough>. ៅជាអ្នកប៊ូហើយតាអារម្មណ៍គណៈពេលនោះលោកគ្រូតាមានភាពខុសផ្ល្លាយគ្នារវាងករហោះហើយនិងប្រសង់យ៉ាងមិនខ្លះហើយមានពលិរអ வை ថ្មីដែលទេនៅពេលដែលក្រោយប៊ូហើយគណៈគឺណាស់ដូចជាបានលើកឡើងពីមុនមកហើយថាការពេលលឺថាចូលប៊ូគឺអត់មានអារម្មណ៍ថាចង់ប៊ូទេគឺថា ក៏ដោយទៅតល់ទៅដោយបំពេញបំណងរបស់ញោមទេអត់មានអារម្មណ៍ថាចង់ចូលពោះចូលអីទេបើដល់ពេលទៅបួសហើយមានអារម្មណ៍សែនទៀតមានអារម្មណ៍ថារបៀបដូចជារសនៅធម្មតាដូចជាអត់មានអីផ្លែទេណាអត់មានអីចម្លែករសនៅធម្មតាហើយគ្រាន់តែក្នុងពេលហ្នឹងឬមួយកាលហ្នឹងរដុយអាចថាពេលដែលយើងបួសហើយទៅយើងចោលរឿង បបាញ់ហាចំពោះក្មេងអ្នកស្រុកឯផ្សេងផ្សេងអញ្ចឹងចាប់ផ្ដើមតាំងចិត្តរៀនធរអានតេញធរតេញអានព្រោះថាបុយហើយគឺគឺភ័យភ័យយ៉ាងម៉េចភ័យថាអឺបុយហើយអត់ចេះធរទេខ្មាស់គេអញ្ចឹងខំតេញធរព្រោះថាដល់ពេលយើងទៅសੌតមានប៉ុនទានឯងទៅសੌតមិនសੌតអីបើថាអត់ចេះទេគេហៅគោកធរនឹងខ្មាស់គេបែកញើសប្រងម្លោះហើយ គឺថាធនណរមទុនចេះគឺលោកតាគឺថាដឹកគុណចារិកាលោកឲ្យមិនទាំងគឺខំមិនទាំងរហូតមិនទាំងទាំងអស់អត់អញ្ចឹងអត់មានពេលវេលាទៅគិតអីផ្សេងទេគឺថាគិតតែប្រយោជន៍មិនទាំងធោះរបស់ឯងណាណាណាអញ្ចឹងពិសេសមែនទែនណាគឺអានេះមកដល់រឿងរបស់ហាលោកគ្រូណាវណ្ណកុតណាស្បាតសិលឹប បកការណាំម្ចាស់ញៀនញោមសាស្ត្ររបស់ស្រីប្រុសណាលោកគ្រូបាននឹងកំពុងចែករំលែកនៅមេរៀនជីវិតណាជាមួយនឹងកម្មវិធីនៃទីមិត្តសមណៈសិស្សផ្នែកខ្មែរអញ្ចឹងហើយបកការណាំម្ចាស់ញៀនញោមសាស្ត្ររបស់ស្រីប្រុសណាគឺអាចតាមដានឬក៏យើងទៀនយកនៅមេរៀនទាំង lain ទាំងពុំនេះយកទៅធ្វើការសិក្សាតាម ហើយការអប់រំជីវិតផងដែរព្រោះខ្សែជីវិតរបស់យើងប្រព្រឹត្តទៅគឺផ្ល ্লাই ផ្លែងខុសៗគ្នាហើយនៅក្នុងនោះជំនការយើងបានឃើញទៅលើរឿងអ្វីមួយដែលគេនិពន្ធឡើងជាលក្ខណៈអបផ្សេងផ្សេងប៉ុន្តែនៅក្នុងកម្ពុជានេះគឺលើកយកខ្សែជីវិតបុគ្គលរៀនបុគ្គលនៃជីវិតទាំងម្ដងដែលយកមកលៀនត្រដាងបង្ហាញដល់សាធារណជនទូទៅណាអញ្ចឹងហើយសូមអាចចែករំលែកនៅបទពិសោធន៍ជីវិតមួយនេះទៅដល់ បងប្អូនណាសមណៈសិស្សនិស្សិតផ្នែកយើងទូទៅផងដែរណាអញ្ចឹងតទៅទៀតលោកគ្រូចាំចាស់ក្រោយពេលដែលបានបោះហើយដល់ធ្វើឲ្យលោកគ្រូដឹងណាអាចអាចមានបំណងថាអាចចង់បន្តការសិក្សាផ្នែកយុតិកឬក៏បន្តការសិក្សាទៅលើផ្នែកអវ័យផ្សេងទៀតហ្នឹងតើ កត្តាអ្វីខ្លះដែលធ្វើឲ្យលោកគ្រូអាចដឹងនៅរឿងរ៉ាវទាំងអស់ហ្នឹងហើយសម្រាប់ຈັດថាជាចេញពីស្រុកកំណើតទៅបន្តការសិក្សាឯជាដើមគណមុនដំបងគឺក្រោយពីបួរួយហើយគេថាញាតញោមដែលជាគណៈកម្មការវត្តឬញាតញោមអាចារ្យហើយគាត់ក៏ក្លឹបជាអ្នកបួរអ្នករៀនពីដើមមកគាត់ក៏ក្លឹបដឹងហ្នឹងណា ត <chat> ះនៅបុរាត្រូវតែមានការសិក្សារៀនសូត្រមានរៀនធម៌ណាឲ្យនឹងពុទ្ធិកសិក្សាឬក៏សាលាបាល័យយ៉ាងយ៉ាងដើមដល់អញ្ចឹងទៅក៏កើតក៏ផ្ដលជាគុណណិតដែរបើហ្នឹងសម័យហ្នឹងគឺសាលាបាល័យគឺដូចជាមិនតិនជាមានទ ulum ទលេរទេបើថាមានក៏មាននៅឆ្ងាយនៅទីក្រុងអេនៅឆ្ងាយឆ្ងាយទៅអត់តិនបើកទ ulum ទលេរទេហើយក៏មិនមានច្រើនកន្លែងដែរ ធម្មៈក៏ដូចគ្នាដែរកាលហ្នឹងសាលាធម្មៈគឺធ្នាក់ត្រីធ្នាក់តធ្នាក់អហ្នឹងក៏មិនតិនជាមានបើកអីឲ្យទលំទលាយដែរវាបើកនៅតាមទីរមខែតាមអីទៅឆ្ងាយឆ្ងាយហើយកាលហ្នឹងខ្ញុំកណ្ដាលគឺនៅវត្តចនបណ្ឌលហើយក៏មានការដូចថារៀបចារកំណត់ត្រង់ការទៅស្វែងរកទីកន្លែងសិក្សាដែរ ហើយមឡហើយក៏ចាស់ចាស់មួយចំនួនដូចជាគណៈកម្មការចាស់ក៏ត្រូវការផ្សងផងមិនចង់ចាញ់ទៅក្រមិនចង់ឲ្យចាញ់តូរៀនឯក្រចង់ឲ្យនៅក្នុងវត្តនឹងដើម្បីមានប្រសងក្នុងនៅវត្តផងឯផងយេទៅក៏ក៏អយយបល់ដល់លោកអូនលោកក្មួយឬក៏លោកចៅមិតរៀនណាឆ្ងាយទេវថាធម្មវេនិន្តិនតនិន្តិនតទីនតសព្ពកងថយមកនិន្តិនមកបានដល់គ្នានឹង ណ៎ណប្រជាតើយើងរោផ្លោតអ៊ំខ ாய் ផ្លោតឯថាទៅស្វែងរោសាលាឯក៏មិនទាន់មានមជ្ឈមាយណ alé ត្រូវទៅហើយណមួយសម័យហ្នឹងនៅសង្គ្រាមនៅឡើយទេដល់ពេលចប់ឯនៅខាងស្រុកខ្ញុំកណ្ដាលអាធាភិបនេះគឺនៅមានសង្គ្រាមបាញ់គ្នាជាមួយខាងទាហានខាងក្នុងហ្នឹងបាញ់ជាមួយជាមួយទាហានប៉ាខាងទាហានប៉ារាណា នៅគណៈថាដើរបារ៉ាក៏ខាងទីថាងសំដីស៊ើសានเนาะកាលនេះហើយនៅមានសង្គ្រាមម្ល៉ៃម្លោះហើយក៏ມັນមានបានតាន់បានចាញ់តទៅណាទេគឺមានសុភកងធអញ្ចឹងទៅផុតពីមិនពេញធថតហ្នឹងក៏មិនពេញកងធអញ្ចឹងទៅតាំងពីពួកពីពួក៣៤៤អីទៅមិនពេញរហូតអញ្ចឹងទៅទៅទៅចាមិនពេញកងធបណ្ដាលបណ្ដាលអញ្ចឹងទៅមិនតាន់ឆ្ពោះឆ្នាំមួយនឹងបងហ្នឹងអត់តាន់បានទៅសិក្សានៅណាទេ អីក៏រៀនធေါ်សោតផងរៀនកងធនឹងផងក៏រៀនពុទ្ធភិសិតអីផ្សេងៗពុទ្ធវត្តឯចាំតែអានទៅសុផោដែលមាននៅសល់ក្នុងវត្តពីដើមមកវាចាស់ចាស់គាត់យកមកណែនមកអាននេះអាននោះមើលនេះមើលនោះអញ្ចឹងទៅក៏តែមានអីទ្រលំទលាយដែរណាណាអញ្ចឹងមានន័យថាក៏ធ្លាប់ឆ្លងកាត់អានថាដូចជាពុទ្ធភិសិតឬក៏សាសនាភិសិត ររក៏សក្ការទៅលើផ្នែកព្រះវិន័យអីផ្សេងផ្សេងដែរគណៈពេលនោះអញ្ចឹងលោកគ្រូមានចាំទេថាអឺដែលដែលលោកគ្រូបានឡើងលើក្រែទេសនាចាប់ដើមសម្ដែងបទទេសនាដល់បរិស័ទអិច្ចដាមហ្នឹងថាបុស្សបានប្រមាណភាសាដែរកណាអូកណាអឺបើនិយាយទៅកណានោះជាមនុស្សអឺច្រាបជន់ណាមិនដូចជាវាមិនសូវមានការខ្លាហានបានទេម្ល៉េះហើយ បបាញ uhm ់ន <not> ិយាយពីទេសនានឹងប so ុះឆ្នាំបុះឆ្នាំត្មងព្រំគឺគឺឡើងក្រែទេសនាហើយបន្តទេសបានសុភកាលនឹងទេសអានយើងទេសអានពុវិមិនមែនហ่าថាទេសមតទេនៅថ្ងៃទេសម័យសម័យនឹងគឺជាចរន្តសាមណេរដែលបុះថ្មីថ្មីអីគឺចរណាទេសនាប៉ុនទានអីផ្សេងផ្សេងអញ្ចឹងទេសអានសុភអញ្ចឹងទៅ តែចឹងហើយទេរហូតចឹងទៅតាយតែឲ្យទេអានិពពអត់ដែលឃើញទេមកទេទេអត់មានអត់កັນសភៅអីអត់អត់ចឹងដែរនេះទេរហូតមកដល់5 6ឆ្នាំហ្នឹងឆ្នាំកៅកៅ6ហ្នឹងបាទក៏អាចចាប់ដល់ទេមិនកັນសភៅព្រោះថារយៈពេលជាងឡប់ពេលហ្នឹងຫນ້າមួយវាអត់អត់មានពេលដើម្បីទេសនាផងព្រោះវាដល់ទៅកន្លែងផ្សេងផ្សេងចឹងទៅមិនដែរបានចូលចំណោមនៅក្នុងរឿងបន់ទៀនទេសនាអីប៉ុណ្ណឹងដែរក្ដី កណាកណាអរពរគុណច្រើនណ៎នេះគ្រាន់តែចង់ដឹងថាអវ័យគ្រប់យ៉ាងដែលយើងទទួលបាននៅក្នុងអារម្មណ៍ដំបូងដំបូងណ៎មានមានច្រើនណាស់ដូចជាយើងហោះហាយមកដូចជាធ្លាប់ឆ្លងកាត់ជីះយ៉ន់ហោះដំបូងដូចជាយើងធ្លាប់បួសដំបូងដូចជាយើងធ្លាប់ឡើងទេសនាដំបូងវាសុទ្ធតែជាព្រឹត្តិការណ៍ដែលយើងបានធ្លាប់ធ្វើលោកគ្រូណាណ៎ចឹងហើយ អ <s> ាករណីចង់ដឹងថាតើអារម្មណ៍គណៈបេតិចூប្រទេសនឹងរឿងអ្វីដែលតំបូងតំបូងនៅក្នុងខ្សែជីវិតនឹងតើយ៉ាងណាណាអញ្ចឹងក្នុងកំឡុងពេលនៃការសិក្សារៀនសូត្រនៅក្នុងជាសាមណេរហ្នឹងតើអរិយពេលប្រងាំដែរណានៅក្នុងការសិក្សាធម៌សូត្រក្តីនិងកំពីតិកាអីផ្សេងផ្សេងជាដើមក្តីហ្នឹងហើយទៅបានសម្រេចចិត្តថាទៅបន្តការសិក្សានៅវត្តផ្សែងដតៃទៀតកំឡុងពេលហ្នឹងប្រហែលជាប្រហែលឆ្នាំដែរលោកគ្រូ ក <Net -hertz> ្រារតម្រុំនឹងបានរកកន្លែងសិក្សាឲ្យបាននឹងធឹងឲ្យបានប្រកបប្រជានឹងកាលាចំណាយពេលច្រើនឆ្នាំព្រោះនៅឆ្នាំ1990នឹងក្រោយពេលកាដាបានពុះជាសាមណេរឲ្យគឺសម័យហ្នឹងវានៅមានសង្គ្រាបមានអីអញ្ចឹងអាចបានទៅសិក្សានៅណាទេ ចឹងនៅក្នុងម្លងចុងឆ្នាំ90ហ្នឹងគឺសង្គ្រាមក៏ផ្ទុះឡើងខ្លាំងនៅក្នុងភូមិសុភីហ្នឹងហើយញឹកញយពុតបរិស័ទអ្នកភូមិហ្នឹងគេភៀសខ្លួនទៅនៅកន្លែងផ្សេងៗអ off peak drama នៅភូមិក៏ស្ងាត់ស្ងាត់មិនសោះតែចាស់ៗតាមផ្ទះផ្ទះមួយពីរផ្ទះមួយទៅទៅពីរផ្ទះមានម្នាក់អីចឹងទៅមិនសូវមានមឺនទេព្រោះកាលហ្នឹងមានការបាញ់គ្នាខ្លាំងអត់ទាន់ចរចាសន្តិភាពបានឡើយ ລະໃຫ້កាលນຶກທາງກະນາກໍບານພຽສຄູນគេໄດ້ພຽສຄູນໂຕຜ лау ផ្សែងໂຕတຶ້ផ្សែងທີ່ທັດໂຕທາງກາງໄລດັ່ງໂຕມາທາງຈົນລົມຈົນພຽສຄູນນັ້ນນະໃຫ້ເກິດທາງໄປເນື້ອມາໂຕເນື້ອທາງອອບໄຈົນນະຈຳລົມອອບໄຈົນນັ້ນກໍຢູ່ຈຳລົມອອບໄຈົນໂຕເນື້ອທາງໄຊທູນະຈັ່ງອໍຣິយៈເປດ3ຊົ່ວໂມນະອໍຣິយៈເປດ3ຊົ່ວໂມ នៅជនរមជ្ឈិមជនភាខ្លួនអរិយាពេលឆ្នំបានគេធ្វើមេត្តាភូមិនិវត្តឆ្នាំ1993ហ្នឹងក៏ទទួលមកស្រុកខ្មែរវិញទៅស្រុកខ្មែរវិញទៅនៅសម្បសាប់ដូចជាទៅដើររសាលាបល័យសាលាពុទ្ធកៈសិក្សាម្ដងដែរបើដើររច្រឡាំងច្រឡោមិនបានឡហើយក៏សម្រាប់ចាត់ទៅរស់នៅប្រទេសថៃទៅរសាលាគិតថាទៅរៀនសាលារៀននៅស្រុកថៃ បានតើមិនចាំមកកន្លែងរៀនទៅចាំមកកន្លែងគេអត់រៀនហ្នឹងទៅកេងទៅទៅដល់នឹងអស់ពីរបីឆ្នាំដែរទៅអត់បានរៀនអីទេនៅរៀនតៃហ្នឹងឯងរៀនធម្មៈអីតិចតួជាតៃអត់បានចូលរៀនសាលាបល្ល័យទេអញ្ចឹងអស់រយៈពេលបីឆ្នាំទៀតទៅរហូតដល់ពេលហ្នឹងទៅត្រឡប់មកស្រុកខ្មែរយើងវិញឆ្នាំ95ហ្នឹងបានមកចាប់ផ្ដើមនឹងធិងសិក្សាចាប់ផ្ដើមសិក្សាភាសាបល្ល័យពីឆ្នាំ1995មកចាប់ប្រើពីវត្ត សិក្សាបឋមសិក្សានៅវត្តកែវរហូតទៅដល់នីតូលគណៈមិនណឹងគណៈគណៈអរគុណច្រើនលោកគ្រូអាគណៈចាប់បានថាលោកគ្រូណាក្នុងកំឡុងពេលនោះមានការផ្ទុះឡើងនៅសង្គ្រាមណាដែលមិនដឹងថាមិនទាន់មានសន្តិភាពឬក៏សមាហរណកម្មរវាងអាអាខ្មែរដ៏ហ ோம் ហើយនឹងតពរដ្ឋវិបាលបតាមើលណាបើខ្ញុំគណៈចាំបានខុសទេហើយអញ្ចឹងអា អណ្ណក៏នឹងឃើញថាលោកគ្រូក៏បាននិមន្តទៅជាមួយនឹងបដិស័តទូទៅផ្សេងផ្សេងឆ្លងកាត់ពីជំរុំមួយទៅជំរុំមួយហើយនៅក្នុងជំរុំមេជណ្ដើមនឹងសាយធូឬក៏ខ ாய் ដាងឬក៏ជំរុំអវ័យតៃទៀតនឹងទៅទៅប្រកាសនាំម្ចាស់ញាតិញោមខ្លះគ្រាន់តែបានលឺឈ្មោះទេមិនធ្លាប់បានឆ្លងកាត់រសនៅតំបន់ហ្នឹងទេអញ្ចឹងហើយសូមអរតនីនិមន្តលោកគ្រូដើម្បីលើកឡើងអាប្រវត្តិ រឿងរ៉ាវឬក៏ស្ថានភាពសង្ខេបសង្ខេបនៅទីណឹងតើមានជួបផលវិបាកឬក៏ជួបបញ្ហាអ្វីខ្លះនៅក្នុងកំឡុងពេលហ្នឹងកាលណាសាទុណាកាលដែលកណចចិនទីភូមិស្រុកកំណត់ទៅហ្នឹងគឺអត់មានទៅជាមួយញត្តយ៉ាងទេទៅជាមួយតែប្រសងគ្នាឯង បីបួនអង្គឯងបន្តថាចុងក្រោយគឺនៅសល់តែម្ងអឯងព្រោះថា២បៃអង្គទៀតលោកទៅដល់អូបីចិនហើយក៏មានការដឹកស្រុកកំណើតនោះក៏ត្រឡប់មកវិញមកអត់បានទៅមុខទៀតហើយអញ្ចឹងគឺពេលបៃអង្គហ្នឹងលោកត្រឡប់មកវិញគឺនៅតែកណាតឯងទេកណាកណាតែចេញទៅកណាតាំងចាត់ថាមិនមិនតត្រឡប់មកវិញហីទេ ចឹងបើលោកនិកស្រុកកំណត់ក៏ឲ្យលោកទៅឡប់មកវិញចុះដំណាក់ស្រុកចាត់ទៅតែឯងដល់ពេលទៅនៅអូបៃចិនហ្នឹងបានប្រហែលជាខ្ទង់2ខែខ្ទង់2ខែហើយក៏មានដំណងទៅរស់នៅឯចម្រុំសៃធូចម្រុំសៃធូហ្នឹងក៏មានស្គល់គេគេទៅពីអូបៃចិនហ្នឹងក៏ទៅតែពីអ្នកហ្នឹងណាធ្វើដំណើរទៅអស់រយៈពេលពីអូបៃចិនទៅសៃធូហ្នឹងគឺមួយថ្ងៃត្រូវតែពិរ្ធដល់ល្ងាចនេះជិះកង់កងដើរផងចឹងទៅ ណ kind of like. ាស់ហើយក៏បានដល់ចម្រុំនឹងតើប្រផ័ព្ភភីដែរហ្នឹងសម្រាប់អ្នកមិនសੌស្កល់ផ្លូវវិញផ្លូវខ្លះឯខ្លះតើចម្រុំដល់កន្លែងហ្នឹងទៅហោះនៅចម្រុំសាយធូហ្នឹងក៏អឺវត្តតាមទេទភាពទៅប្រផ័ព្ភភីនឹងខៅដងបើតែកាលហ្នឹងចម្រុំខៅដងគេចាប់បដបានណាប្រហែលជាទៅពេលត្រូវចោចាសន្តិភាពហ្នឹងខៅដងអាភាកច្រឹងគេលែងលែងយកមនុស្សចាញ់មកក្រៅហើយចាប់បដបាត់ vndar vndar ហើយអញ្ចឹងក៏រស់នៅទីនឹងក៏នៅជាមួយប្រសាងផ្សេងៗនៅក្នុងវត្តវត្តណងច័ន្ទវត្តណងច័ន្ទនៅជើងភ្នំដងរែកនឹងក៏មានប្រសាងច្រើនអស់នៅនឹងក៏ចម្រុំមួយមួយមានវត្តច្រើនដែរហើយក្នុងវត្តនេះមួយមួយក៏មានលោកច្រើនអង្គហើយយើងទទួលរបបដែរអង្គការថាព្យាជ្ញាពិបាកឲ្យនេះពជាបរតទូទៅដែរប្រសាងនៅនោះមានសុភគ្រួសារនៅពជាបរតដែរព្រោះគេຈັດទុក ជា macro sa macro sa អីចឹងទៅណាជារៀបប្លែកណា macro sa ពីបៃអងទាំងធ្វើជា macro sa អីចឹងទៅដើម្បីទទួលហំណ້ອຍជាទៀងកជាបន្លែជាអីព្រោះទៅដល់ពេលក្នុងអសព្ទាគឺមានថ្ងៃនេះគឺបើកត្រីខងថ្ងៃនេះគឺបើកអង្គថ្ងៃនេះគឺបើកបន្លែអីចឹងទៅហើយនៅក្នុងចម្រុំសៃធូរនឹងម្លោះហើយក៏ប្រសងត្រូវទទួលបានដោយតែជាគរតទៅទៅយ៉ាងនេះខាងអង្គការសហគមន៍ជាតិ នឹងគេបើកឲ្យក៏រស់នៅនឹងទៅទៅរៀនសិក្សារៀនសូត្រធម្មក្លាហើយក៏ពុទ្ធិកសិក្សាក្លាភាសាបាលីពេញទុយមិនសូវជាបានប្រកបវិជាប្រមាណនេះទៅរៀននៅឯវត្តវត្តដងរែកណាហើយកាលសម័យហ្នឹងនៅជំរំសៃធូហ្នឹងគឺប្រគព្រះវិមលធម្មពិនសាមហ្នឹងព្រះអង្គជាអធិបតីសងនៅទីកន្លែងហ្នឹង ដែលលោកចិនដាក់ក្របក្រងណាប្រសង់នៅក្នុងចម្រុំសៃធូរហ្នឹងឯងអញ្ចឹងក៏សិក្សារៀនសត្វហ្នឹងទៅរស់នៅតាមជីវភាពរបៀបហានិ៍ចម្រុំអញ្ចឹងមិនសោយជាបបោមិនសោយជាសម្បោហោហៀអីណាណាទេក្រៅថារស់អាចមករស់នៅធម្មតាមិនខ្វះខាតពេកវាមិនមានបបោពេកបច្ច័យបួនហ្នឹងហើយក៏អាចរស់នៅក្របក្រងអញ្ចឹងណាណាជិះ ក <Vanderl Pop> <Sanuter> ៏讀ពីបាតអេតូរៀនចឹងទៅនឹងហើយក៏ខំចាប់សៀវជារៀនបណ្ដាបណ្ដាហ្នឹងអាចរៀនជាភាសាអង់គ្លេសនឹងខ្លះទៅរៀនតាមបែបខាងផ្នែកពុទ្ធសាសនាខ្លះទៅផ្នែកពុតិកសិក្សាអីខាងធម្ម័យអីក៏អាចចេះខំសិក្សារៀនសូត្ររហូតដល់រយៈពេល3ឆ្នាំហ្នឹងបានគេធ្វើមេតភូមិនិវត្តគឺគេដឹកចូលមកស្ដាប់ពេញហ្នឹងក៏ទទួលមកនូវស្ដាប់ពេញចឹងទៅកណា គណៈអឧបករណ៍នោះអញ្ចឹងគឺថាតែយើងទៅតែនឹងងើបចេញពីសង្គ្រាមថ្មីថ្មីផងហើយពីតំបုံដៃណាដោយបានជ្រាបហ َيْ ថាក្នុងការនិមន្តបន្តការសិក្សារបស់ប្រសាងហ្នឹងពេលខ្លះក៏យើងលើតាមគ្នាហើយក៏ចេះទៅតាមគ្នាយើងមិនអាចទទួលកម្មវិធីបានច្បាស់លាស់ផងដែរទី ណាអញ្ចឹងហើយក្នុងការទៅបន្តការសឹកសាយចម្ងនោះជួនកាលត្រូវចំណាយពេល2ឆ្នាំ3ឆ្នាំឬក៏4 5ឆ្នាំនោះក៏សិនមានតែព័ត៌មានដែលយើងទទួលបាននោះគឺថាលឺតមកនេះអញ្ចឹងទៅណាហើយជួនកាលទៅទៅសុំនៅវត្តនេះវត្តនោះណាក៏មិនមិនបាននៅឯចម្ងអញ្ចឹងទៅក៏ត្រូវវិលត្រឡប់មកនៅណាស្រុកកំណើតឯចម្ង អង្គជំនុំជម្រះមដងលោកគ្រូគឺក្នុងឆ្នាំ95លោកគ្រូបាននិវត្តន៍មកដល់ព្រឹត្តិជាជនជាតិកម្ពុជាវិញហើយនៅក្នុងខណៈពេលនោះនៅពេលដែលលោកគ្រូនិវត្តន៍មកដល់ហ្នឹងតើបានបន្តការសិក្សាដោយរបៀបណាខ្លះបងប្អូន។កាលពេលដែលត្រឡប់មកប្រទេសកម្ពុជាវិញហ្នឹងគឺក្រោយពីមកធ្វើមេតភូមិនិវត្តន៍ពីជំរំស ай ធូមក អបតិរកម្ពុជាវិញហើយហ្នឹងក៏ណាបောက်តោប្រទេសថៃបောက်តណោកមិនតនបាននៅបន្តសិក្សានៅក្នុងស្រុកខ្មែរទេព្រោះដូចបានទទួលទេរកាចឹងថារកសាលារៀនរកកន្លែងមិនបានចឹងទៅក៏សម្រេចចិត្តទៅនៅថៃហ្នឹងទៅប៉ុន្តែទៅថៃហ្នឹងក៏នៅតែមិនបានដូចម្ដងដែរព្រោះចំណាយពេលតណោកហ្នឹងអស់3ឆ្នាំដែរតណោកតាមវត្តចនបតចឹងទៅ ហើយក៏កណ្ដថាសិក្សាពីធម្មធម្មអីខ្លះខ្លះទៅទៅទៅមិនបានទីចំកន្លែងនៃគេរៀនសតពិតប្រកបហើយក៏ជាណែបែលនៅទីនោះអស់ប័យឆ្នាំទៀតទៅរហូតដល់ចំឆ្នាំ95ណាចំឆ្នាំ95ចូល96នឹងបានត្រឡប់មកនឹកឃើញថាមានត្រឡប់មកប្រទេសកម្ពុជាវិញទេមករករៀននៅស្រុកខ្មែរវិញវាស្រួលជាង តែចន្តក៏ធ្លាប់មករៀនស្វែងរកសាលារៀននៅស្រុកខ្មែរទៅធ្លាយដល់ទីក្រុងភ្នំពេញដល់រកសាលារៀនហ្នឹងគឺកាលហ្នឹងនឹកឃើញថាវាពិបាកដែរនៅក្នុងការដើររកសាលារៀនហ្នឹងគឺពិបាករហូតមែនតើពិបាករកលែងរៀនជាងកាលវត្តខ្លះគេមានសាលាប៉ុន្តែអត់មានកន្លែងលោកនៅហ្នឹងទៅវត្តខ្លះគឺជាចង់បានលោកឲ្យនៅបើអត់សាលារៀនហ្នឹងទៅអញ្ចឹងមានការពិបាក ណ៎ហាយក៏រត់ចុះរត់ឡើងទៅក៏បានទៅវត្តទៅចូលទៅនឹងវត្តកៅណាវត្តកៅនៅក្នុងខេត្តបាត់ដំបងនៅស្រុកឯកភ្នំណាគុណចាស់ហើយគេស្គាល់ដែរវត្តកៅហើយក៏បានទៅចូលសិក្សានៅនឹងទៅនៅនឹងគេបើកពុតិកបឋមសិក្សាហើយមានលោកគ្រូកឹមងន់ជាជាអ្នកបង្រៀននៅក្នុងព្រះនឹងគឺ រៀនបឋមសិក្សាពូទកៈបឋមសិក្សាណូវាត់កៅនឹងក៏ចាប់ដើមរៀនពីនឹងមករហូតយ៉ាងទៅទៅណាគណៈគណៈអព្ភគនច្រើនណាលោកគ្រូណាគឺរហូតបានត្រឡប់មកបន្តការសិក្សាហើយចុះឡើងចន្លាងគឺមករីនៅខាងបាត់តំបងវិញណាគេថាទៅដល់ថៃផងព្រៀងទៅដល់ភ្នំពេញអហើយទៅត្រឡប់មកបន្តការសិក្សានៅ នឹងអង្គបាត់តំបងវិញអើលោកគ្រូកណាសុំញាកទៅខាងក្រោយបន្តិចណានៅពេលដែលចូលបុះសាមណេរហ្នឹងតើមកដល់ពេលឥឡូវហ្នឹងលោកគ្រូមានតែចាំពេលពលាថ្ងៃខែក្នុងការចូលបុះហ្នឹងឬក៏យ៉ាងណាអឺពេលពលា3ខែហ្នឹងកណាมันបានចាំទេហើយមាននៅក្នុងឆ័យាដែរបើកណាអត់បានបើមើលឆ័យាគាត់ថានៅក្នុងពេលហ្នឹងកណាចាំបានថាកណាអាយុអឺ ក <toms> well ្នុង7-10ឆ្នាំពេល <No>. ដ <mary politicians parole> <mary> ែលចូលបួសសាមណេរហ្នឹងក៏អាយុ17ឆ្នាំណាចូលបួសសាមណេរហ្នឹងអញ្ចឹងនៅ5ឆ្នាំនៅក្នុងឆ្នាំ90លោកគ្រូណាក្រក្នុង90ឆ្នាំអញ្ចឹងអាចចូលជាបព្វជិះជាសាមណេរហ្នឹងនៅក្នុងប្រជាន់ប្រហែលជាដល់17 18អីជាដើមហ្នឹងឃើញថារៀនត្រឹសដែរហើយណាអញ្ចឹងគឺចូលមុនណេរហើយនៅក្នុងកំឡុងពេលបួសជាសាមណេរហ្នឹង អឺនៅពេលដែលនៅវត្តអីចំដើមអាហ្នឹងខ្ញុំគណៈអធិស្ស្រ័យអសុំងារទៅខាងក្រៅនៅក្នុងកម្ម long ពេលនៃការសិក្សារៀនសូត្រធေါ်ជាមួយនឹងប្រឧបជាក៏ដូចជាប្រគ្រូចាអធិការចំដើមហ្នឹងក្នុងកម្ម long ពេលនៃការរស់នៅជាមួយប្រសងស័កការីជាមួយគ្នាអីចំដើមហ្នឹងមានត្រូវរំពើធ្លាប់ត្រូវមោករបស់ប្រគ្រូចាអធិការឬប្រគ្រូឧបជាអីខ្លះដែរលោកគ្រូអឺកាលា angkan ហ្នឹង អ uh ឺដូចតែមណ្ឌលមណ្ឌលត្រដិបបើលោកក្រាន់ដល់សំឡត់អីគម្រាមសំឡត់គម្រាមអីមានប៉ណ្ណាមណ្ឌលត្រោរំពាត់ទេបើកាលដល់កាលនៅកុនសះនៅកុនសះនឹងធ្លាប់ត្រោខ្លះបើដល់បួសជាសាមណេរហីជុងកាលយើងវាអត់មានធ្វើអីខុសធ្វន់ធ្ងរណាដល់អញ្ចឹងទៅក៏ក្លាន់ដែរដល់ពេលត្រោសំទនកម្មទៅក៏សំទនកម្មអញ្ចឹងទៅលោកក៏ដាក់សំទនកម្មឲ្យធ្វើនេះធ្វើនោះអញ្ចឹងទៅ ត <t-, t> ែប <t> ៉ <t> ុណ្្នឹងឯងគឺដូចជាมันមានជាវ័យដំណអីទេណាណាណាគណៈអបសុម្បត្តិអឺលោកគ្រូនៅពេលដែលមកបន្តការសិក្សានៅខាងបាត់ត្បងហ្នឹងពេលហ្នឹងបានឧបសម្បត្តិហើយឬកណ្ដាអបសម្បត្តិរួយហើយកាហ្នឹងគឺឧបសម្បត្តិរួយហើយគណៈលោកគ្រូចាំទេថានៅក្នុងឯងលោកគ្រូដែលបានឧបសម្បត្តិហើយនៅទីតាំងកន្លែងណាដែរគណៈ បានឧបសម្ពតិនៅឆ្នាំ1993ក្នុងក្រៅពេលដែលកណារត្រឡប់ពីជំរំឆៃធួមកវិញគឺកណារទៅបំពេញពិខ័គឺបំពេញឧបសម្ពតិនៅវត្តហាវាត់ចោមសិទ្ធិវះនៅវត្តចោមសិទ្ធិវះហាវាត់ស្វាយចាស់នៅសប្ដងថ្ងៃគឺទីរោងខែបន្ទេមានជ័យណាអេ កាល <polarization> នោះគឺមានព្រះគ្រូអពជាម៉ាន់តឹមព្រះគ្រូម៉ាន់តឹមនៅកងនៅវត្តសមាធិផលនៅក្នុងខណ្ឌទិវាមិទ្ធិនឹងឯងហើយកាលនោះបោះនៅវត្តចោមសិទ្ធិវាវត្តស្វាយវត្តស្វាយចាហើយកាលនោះព្រះគុណចាស់ឲ្យព្រះគ្រូសុមនធាមព្រះអង្គជាអุปសម្បទាចាដែរកាលនោះគឺក្រុមចាស់ក៏ដែរហើយព្រះគ្រូសុមនធាមនៅវត្តបរិយញ្ញោមង្កលដល់ថ្ងៃនេះណា បុរិយេណាគណៈអញ្ចឹងមានន័យថាអាលោកគ្រូនៅខាងបុរិយេគាត់ជួយធ្លាប់ជាអ្នកដែលចូលរួមនៅក្នុងកម្មវិធីណាប៊ូសប៊ំប៊ូសរបស់លោកគ្រូផងដែរណាអញ្ចឹងជាឧបសម្ពតិជាគ្រូណាណាអញ្ចឹងអាគណៈក្រោយទៅដល់លោកគ្រូបានឧបសម្ពតិហន្យក ប <Sess> ਾਕ ោះស្អីគេបបជាស្អីគេឧបសម្បទាអាពីរហ្នឹងខុសគ្នាមិនបួយបន្ថែមលឺស្េចក្តីហ្នឹងទៅដល់តែដោយសារយើងចែកមកការចែកគ្នាមិនដ ਾਇ ហ្នឹងហើយមួយបបជាមួយឧបសម្បទាអាពីរហ្នឹងខុសគ្នាមិនកណាហើយអ្នកខ្លះធ្លាប់ប្រើពាក្យថាញាត់ផឹកផង់អ្នកខ្លះថាបុះណេនផង់បុះសាមណេរផង់ឬក៏បុះវិខខផង់អីជាដើមហ្នឹងស្ដាប់មើលទៅដូចជាមានច្រើនពីតាមតា ពាក្យទាំង2ទាំង3ទាំង4ទាំង5ហ្នឹងវាវាខុសគ្នាយ៉ាងម៉េចដែរកញ្ញាសំបកស្រាយឲ្យញាតញោមបាត់ជ្រាបហើយនឹងសិនមុននឹងចូលទៅសម្រួលបន្តទៀតកញ្ញាសូមនិមន្តកញ្ញាណ៎អរបងប្អូនអីហ្នឹងណាកញ្ញាពាក្យហ្នឹងគឺញាតញោមខ្លះក៏មិនបានយល់ដែរបើសិនជាចង់កើក៏បានចាប់អារម្មណ៍ថាស្អីទៅបើជាស្អីទៅឧបសម្បទាអញ្ចឹងបើញាតញោមក៏ ကျើងត្រားပြက်ပလဲကျើងក៏មិនមិនយល់ដែរដល់ថាចូលဘူးဘူးមិនដឹងថាဘူးស្អីចូលកាលဘူးဖឹកមិនដឹងថាဘူးဖឹកនឹងဘူးស្អីဖឹកហើយဘူးနေនឹងဘူးយ៉ាងម៉េចဘူးဖឹកនឹងខុសគ្នាហ្មិចក៏អត់ដឹងដែរគាត់ថាបើសិនតែយើងនិយាយថាဘူးဖឹកဘူးနေអានឹងក៏កាត់កាត់អាចយល់បានមួយផ្នែកណាអញ្ចឹងអឺនៅគ្រោនេះគឺនិយាយដល់ क्ले គាត់ថាបបជាបបជាគេសំដៅយកកាលဘူးសាមណេរណាဘူးសាមណេរគឺဘူးជាលោកနေនិន្ទ បានបែងជាវិខហ្នឹងតាមពាក្យខ្មែរយើងតែនិយមប្រើមកឲ្យតែញាតញោមលឺថាអឺបាជាបាន័យថាប៊ុះណេណហើយហ្នឹងគឺយើងនិយមប្រើអញ្ចឹងហើយបើថាឧបសម្បទាគឺបំពេញវិខឬក៏ហៅថាប៊ុះផឹកណាគឺឧបសម្បទាឧបសម្បត្តិឧបសម្បទាហ្នឹងញាតញោមគឺចំណាំតែប៉ុណ្្នឹងទៅបាទនៅក្នុងការវេញវិនិច្ឆ័យយ៉ាងម៉េចទៀតនោះវាមានការវែងឆ្ងាយតទៅទៀត បាទអរអរប្រគល់ច្រ <tip <tip yes> <tip ើនលោកគ្រូណាអញ្ចឹងញាតិញោមផ្លាស់គាត់តែងតែនិយាយតាមព្រះភាសាភាសាតាមបំប៉ុនរបស់គាត់នេះជួនក៏ថាញាត់ភឹកណាញាត់ភឹកជួនក៏ទៅថាទៅបុះវិខណាហើយយើងធ្លាប់ឆ្លងកាត់សិក្សារៀនសូត្រអញ្ចឹងទៅយើងហៅឧបសម្បទាណាឬបបជាឧបសម្បទាអីហ្នឹងទៅណាអញ្ចឹងគឺដូចទៅនឹងអ្វីដែលលោកគ្រូបានលើកមកគឺមិនខុសទេណាបបជាហ្នឹងគឺបុះជាសាមណេរឬក៏បុះលោកណេន ណាហ <screws with Estado> ើយឧបសម្បទានឹងគឺថាបុះវិខឬញាត់ដំណណៃណាហើយក្នុងកំឡុងពេលហ្នឹងលោកគ្រូគឺបានឆ្លងកាត់តាំងពីហើយតាំងបព្វជាតាំងឧបសម្បទារយៈពេលប្រមាណដែរមុនហ្នឹងលោកគ្រូនិមន្តមកកាប្រទេសកាណាដាដែលលោកគ្រូត្រូវចំណាយពេលបន្តការសិក្សាណាមុនហ្នឹងមកកាប្រទេសកាណាដាហ្នឹងថាត្រូវត្រូវចំណាយរយៈពេលប្រមាណឆ្នាំលោកគ្រូកណ្ដាលក្ដ្នាមុនពេលតែមក ផ្ទះកាណដានឹងគឺកាណដាត្រូវសិក្សានៅធនាគពុទ្ធិកាសិក្សានឹងតាំងពីបឋមសិក្សារហូតដល់អាចង់ភ្លេចណាចោលរឿងយូរចង់ភ្លេចកានឹងចប់អាហ្នឹងចប់ធនាបាដុបអញ្ចឹងរេចំណាយពេលច្រើនឆ្នាំកុសលដែរមើលឆ្នាំទី1 រៀននៅចុងឆ្នាំ95ដល់ឆ្នាំ96ចុះចាប់ផ្ដើម96អញ្ចឹងដល់ពេលបញ្ចប់ដល់ឆ្នះបាក់ដប់គឺឆ្នាំ2005ណាអញ្ចឹងវាមកដល់10ឆ្នាំកាលមកទៅមកដល់10ឆ្នាំកាលជប់ឆ្នះពីឆ្នះទី1ដល់ឆ្នះបាក់ដប់អញ្ចឹងហើយចេញមកប្រទេសកាណាដាណាអព្ភជនលោកគ្រូតើឆ្នះបឋមហ្នឹងលោកគ្រូបន្តរៀនឆ្នះ អឺនៅក uh, ្ន uh ុងវត្ត uh តែ1ហើយនៅមកវិទ្យាល័យហ្នឹងតែលោកគ្រូអាចតាមនិមន្តជួយរៀបរပ်បន្ថែមទៀតបានទេថានៅក្នុងការបន្តការសិក្សាហ្នឹងចេញពីកន្លែងណាទៅតំបន់ណាពីតំបន់ណាទៅតំបន់ណាខ្លះគណេះរហូតដល់ចប់បាក់ឌុបបលីកគណេះគឺណាអឺឆ្នាំ ក <kritic> ញ <language> ្ញ pues ាអត <temer> ់បានរៀនមកកន្លែងទេគឺឆ្នាំទី1រៀននៅសាលាបឋមសិក្សាពុតិកាបឋមសិក្សាវត្តកៅនៅខាងស្រុកឯកភ្នំខេត្តបាត់ដំបងដល់ពេលចប់ឆ្នាំទី1ទៅបាទកញ្ញានៅនៅសាលាបឋមសិក្សាវត្តកៅនេះអត់មានបានបើកឆ្នាំទី2ម្ល៉េះហើយក៏មកសិក្សាបន្តនៅវត្តខ្នៃរមាសណាវត្តខ្នៃរមាសនៅក្នុងខ្នៃរមាសស្រុកបាវល ខែបាត់ដំងនឹងឆ្នាំទី2កញ្ញាសិក្សាបន្តនៅទីហ្នឹងប៉ុន្តែដល់តែដល់សារតែកញ្ញារៀនផ្លោះនឹងថារៀនផ្លោះមិនមែនមិនមែនថាប្រកែកទេអាហ្នឹងគឺក្រចាយដន់ទេតែមើលទៅដល់ពេលរៀនឆ្នាំទី2ហើយហ្នឹងក៏ប្រែកូពីបានបន្តិចបន្តួចទៅក៏ដល់ពេលប្រឡងដល់ត្រូវវាប្រឡងឆ្នាំរងតាមពិតទៅរៀន4ឆ្នាំកាលហ្នឹងរៀន4ឆ្នាំបានប្រឡងដាក់រងបើកញ្ញារៀន ទីឆ្នាំគឺដល់ពេលគេប្រឡងរងក៏ដាក់ឈ្មោះប្រឡងសាកមើលណាប្រឡងសាកមើលហើយតែជាប់គេជាប់ទៅថាមិនជាប់ទៅក្រណ្ដាយើងយកប័ណ្ណពិសោធឲ្យបានដឹងៗអញ្ចឹងក៏ដាក់ឈ្មោះប្រឡងទៅប្រឡងជាប់សាលាបាល័យរងទៀតនៅដល់ប្រឡងជាប់សាលាបាល័យរងនៅក្នុងឆ្នាំទី2ហ្នឹងនឹកឃើញថាបាទហើយអញ្ចឹងជាប់ហើយក៏ដល់ពេលគេប្រឡងចូលរៀនដល់គេប្រឡងចូលមជ្ឈមសឹក្សា ពរដាកអញ្ជើញសិក្សានឹងដល់ពេលត្រូវបន្លងចូលក៏នឹកឃើញថាបន្លងសាក់មើលទៅយកប័ត្រពិសោធន៍ចប់ទៅចប់អត់ទៅមិនមែនបំង្រងថាចឹងបន្លងឲ្យចប់ទៅគឺថាបន្លងយកប័ត្រពិសោធន៍ទៅដល់ពេលបន្លងចូលរៀនទៅគឺចប់អញ្ចឹងទៅចប់អញ្ចឹងបន្លងរហមិចប់បន្លងចូលរៀននឹងចប់ម្ល៉េះហើយដល់ពេលបន្លងចប់ហើយក៏ទៅអឺ ត <laughs> <ality> ្រូវចាញ់ពវត្តណៃមើលឲ្យតរសាលារៀនអាចរវត្តនៅនៅខាងទីទីក្រោមវត្តដំបងណាខេតដំបងអញ្ចឹងក៏ទៅសុំកម្លែងនៅបាននៅវត្តពូក្នុងនឹងដល់វត្តពូក្នុងក៏ទៅរៀននៅសាលាអឹងទួងនឹងចាប់ពេលនឹងទៅរហូតនឹងទៅអត់មានផ្លាស់ទៅវត្តណាទៀតទេគណៈគណៈអឺ បើមិនតែទៅវាមិនមែនជារឿងចៃដន្យទេណាបើប្រកបណាស់ណាគឺក្នុងការសិក្សាផ្នែកតិកៈសាហ្នឹងគឺអង្គខ្លះក៏លោកបានសិក្សា2ឆ្នាំណាហើយក៏ប្រឡងជាប់បានចូលរៀនទៅណាហើយអង្គខ្លះក៏3ឆ្នាំណាក៏បានប្រឡងចូលជាប់ទៀតអញ្ចឹងទៅណាហ្នឹងគឺមិនមែនជារឿងចៃដន្យទេ ក៏តើចេះដែរគឺថានៅក្នុងសម័យកាលនោះគឺបើមិនមិនចេះពិតប្រាកដក៏តែគឺអាចតែប្រឡងឲ្យជាប់បានទេកញ្ញាណាណាហើយអើឲ្យពីទាំងអស់អាកិច្ចការងារទៅរបស់តែលោកគ្រូឆ្លងកាត់នៅក្នុងការសិក្សារៀន សោតនោះអវ័យជាកតាដែលលោកគ្រូគិតថាលុបបាក់ជាងគេនៅក្នុងជីវភាពនៃការបន្តការសិក្សាចេញពីវត្តមួយទៅវត្តមួយពីវត្តមួយទៅវត្តមួយរហូតដល់ចប់បាក់ឌុបប្រឡាយហ្នឹងតើតើអវ័យដែលចោតជាបញ្ហាឡើងដែលលុបបាក់សម្រាប់លោកគ្រូបំផុតកណាហាបញ្ហាដំណងដែលគិតថា ព <Sess> ីប <Sess> ាបំផុតគឺបញ្ហាជីវភាពនៅក្នុងការសិក្សាក្នុងការអឺសិក្សារហនៅដើម្បីបន្តការសិក្សានេះយើងត្រូវការឧបធមតើមានអ្នកឧបធមបបកាលេរៀននៅសាលាបឋមសិក្សាយើងរៀននៅតាមសកលជ្រៃចំណត់គឺមិនសੌយទេជោគប្រទេសបញ្ហាទេព្រោះតាមសកលជ្រៃចំណត់ដូចជានៅក្នុងវត្តកែវក្ដីដែលកណាសិក្សារៀនសតហើយក្នុងវត្តឆ្នៃរមាសក្ដី គឺចង្ហាន់ចង្ឆាន់រួមអញ្ចឹងណាគឺតើពេលគឺតើពេលរៀនសត្វទៅថាដល់ពេលចាញ់វិរៀនទៅក៏មានមនបាត់បាទអញ្ចឹងទៅអានមនត្រង់បាត់មកក៏មានបើថាបានតែច្រើនយ៉ាងម៉េចក៏មានញាតញោមជាវិយវិច្ឆាក៏រៀបចំចង្ហាន់ຕົកប្រកេននៅនឹងស្រាច់អញ្ចឹងទៅមិនសូវជាមានការព្រួយបារម្ភឲ្យប្រមាណទេក្នុងការសិក្សាអនុបដ្ឋសិក្សា អ so yeah. so ាន so ដ so, we'll ោរចាប់ដ so, ើមប្រឡងចប់ដែលថាគិតថាត្រូវចូលទៅនៅក្នុងទីក្រុងហ្នឹងហ្នឹងចាប់ដើមគិតភ័យគិតបារម្ភមិនដឹងថាໂຕនឹងបានអីយ៉ាងណាទេព្រោះໂຕអนาะគេសត្វដោះស្រ័យខ្លួនឯងណាព្រោះគំចាស់ដឹងស្រោហើយវាសងនៅតាមទីក្រុងហ្នឹងគេថាត្រូវដោះស្រ័យតើខ្លួនឯងហ្នឹងឯងកំឡោះហើយក៏មានការព្រួយបារម្ភថាមិនដឹងទីអាចទៅបានតាអីយ៉ាងណាយ៉ាងណាទេពេលគេថាមាន អ <mí> ើកំឡុងចាប់មួយគឺថាគេយ៉ាងម៉េចយើងយ៉ាងម៉េចហើយដល់យើងមិនតន់បានចូលប្រទេសកំតន់អរៀតហើយចាំឲ្យវិញចូលប្រទេសថាយ៉ាងណាយ៉ាងណីអាហ្នឹងយើងត្រូវដោះស្រាយទៅមិនចំញៀមម្ដងមិនចំញៀមម្ដងទៀតគំតន់អរៀតហើយយ៉ាងក៏ចេតតែវាធ្វើដំណើរតមកទៀតណាមុនម្ដងវាមានការចូលប្រទេសនៅក្នុងឧបសគ្នៅក្នុងការទីកលែងរស់នៅក៏មានឧបសគ្គមុនម្ដងវាច្រើនណាស់ តាំងពីកាលឯងរស់នៅតាំងពីបច្ច័យ៤នៅក្នុងការរស់នៅហើយគេចូលប្រទេសច្រើនបើចេះតាតសូររស់ដោយគេដូចឯងហ្នឹងទៅបិណ្ឌបានខ្លះអីខ្លះហ្នឹងទៅយូរយូរបានទៅប៉ុនម្ដងព្រោះថាមុនដំបូងគឺមិនសូវបានទៅណាទៅណាទេព្រោះគេមិនសូវស្គាល់ម្លេះហើយក៏ទៅអ៊ីចឹងឯងតាមមានបានមានខ្លះអត់ខ្លះទៅខំរៀនសូត្រទៅហើយនៅក្នុងការរៀនសូត្រនឹងដូចអា ជាចការយើងចង់រៀនមុខវិជ្ជាផ្សេងផ្សេងដែលក្រៅពីមុខវិជ្ជាសាលាបทยาลัยនឹងអាចចង់រៀនតាមផ្នែកកុំព្យូទ័រឬក៏ផ្នែកភាសាអង់គ្លេសឬក៏ផ្នែកសាលាខាងក្រៅឯងដើម្បីបន្ថែមវិជ្ជាមានបញ្ហារឿងថវិកាយើងអត់មានអ្នកឧបត្ថម្ភអីទាំងទៅក៏អត់បានសិក្សាអត់បានរៀនសូត្រអីទាំងដែរ ហើយក៏តែតារៀនមុខមុខវិជ្ជាដែលយើងចូលរៀនទាំងនោះនៅក្នុងសាលាពុតិការសិក្សាប៉ុណ្ណឹងឯងហើយក៏តែឆ្លាតទិញទួចទៅសិក្សាខាងផ្នែកភាសាអីខាងក្រៅឬក៏ផ្នែកបច្ចេកវិទ្យាកុំព្យូទ័រអីខ្លះខ្លះទៅតាមលទ្ធភាពដែលអាចមានអាចបងឆ្លែសាលាឆ្លែអីបានទាំងទៅណាឧបសកម្មអាចតែមានបណ្ដើបណ្ដើប៉ុណ្ណាថាយយើងចេះដោះស្រាយបណ្ដើបណ្ដើទៅបានរហូតទាំងទៅអត់ជាទេទេណាស់ណារេកណា ការណាំពត់ប្រកបណាស់ជីវិតប្រសង់គឺយើងគិតមិនសូវផុតទេណាពីបញ្ហាណាដូចជារឿងបច្ច័យ៤នេះជាដើមដល់ពេលគណៈពេលដែលលោកគ្រូជួបបញ្ហាលំបាកនៅក្នុងជីវិតជាពិសេសនៅក្នុងអាជីពក្នុងការរស់នៅជាប្រសង់ហើយក៏ដូចជាលំបាកនៅក្នុងការបន្តការសិក្សាដូចជាអាខ្វះខាតនៅបច្ច័យប្រកាសសម្រាប់ឧបត្ថម្ភដល់ការសិក្សាឯជាដើមចឹងតើលោកគ្រូធ្លាប់មាន អាដាក់គោលដៅថានឹងលាចាសិក្ខាបទក្នុងថ្ងៃណាមួយឬក៏ត្រូវតែជាយាមណាឲ្យផុតដល់ថ្នាក់បាក់ដប់បានលាចាសិក្ខាបទអីក៏មានគោលដៅអីផ្សេងក្រៅពីនឹងទៀតដែរឬក៏យ៉ាងណាលោកគ្រូខាងណាគណៈរឿងថាដាក់គោលដៅលាចានឹងគណៈវាច្រើនដំណាក់កាលដែរច្រើនដងដែរក្រណាគណិតអត់អត់បានចាញ់វាចាដែរក្រណាគណិតកើតក្នុងចិត្តដែរ đây chơi môn môn bua uh, uh, như vậy ca môn chơi bua đại tha chất môn trông bua như vậy n jurband, ึกเคย tha bua hôm pỉnh b ำนองរបស់ nhôm cứ tha bua tầm 1 năm cái cái นั้นมันดัง tha มาประสานยังไว้เจอเจอ tha มา1 năm bua ทํา1 năm สักเอาไว้นะដល់ពេល bua tới ก็จะจะมี headfall flick คิดกับเรื่อง tha สักนั้นจะตรต่อนั้นต่อต่อទៀតอย่างนั้นก็จะ Tha ตุยนั่นเท่าไหร่ដល់ពេលក្រោយมานึกเคยเรียนศาลาวไลนั้นก็ អឺបន្តកសិក្សានឹងឃើញដល់រៀនចប់ទៅថ្នាក់រងហ្នឹងក៏ប៉ុណ្្នឹងបានឆាក់សឹកហើយបែករៀនច្រើនតទៀតអឺដល់ពេលរៀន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 តក៏ទៅដល់កន្លែងហ្នឹងក៏ផ្លេចអារឿងដែលថាសឹកហ្នឹងនឹងឃើញចង់តាមដានណាចង់រៀនបន្តទៀតចង់តាមដានទៅថ្នាក់ខាងលើបន្តទៀតទៅអឺមានដល់ណាខ្លះណាមានស្អីខ្លះចឹងទៅហើយដល់ពេលចឹងទៅណាចាស់តែរៀនបន្តទៅរហូតដល់អឺចប់ បានមកសិក្សាតុទិយៈភូមិនឹងចាប់ថ្នាក់បាដុកណាចាប់ថ្នាក់បាដុកក៏ហើយកាលដែលពេលដែលទៅចូលសិក្សាអាថ្នាក់អាវិទ្យាល័យពុរតកវិទ្យាល័យមុនដំបងនៅអង្គរនឹងក៏គេថាទៅដល់ចាប់បាដុកនឹងសាករកកិច្ចការងារឲ្យធ្វើហ្នឹងទៅក្រណាត់កើតក្នុងចិត្តទេដល់ទៅចាប់បាដុកហើយទៅក៏មានអាសម្ភារអីចាប់មកខាងខាងកាណានេះតតមកអញ្ចឹងទៀតទៅអញ្ចឹងបានគេថា អារឿងការរកនឹងចេះតែគិតរហូតហ្នឹងព្រោះវាឱកាសណមិនតន់ដកវាមិនតន់មាននឹងចេះតែធ្វើឲ្យតទៀតតទៀតតទៀតអពុខនត្រណណាហ្នឹងគឺយ៉ាងណាក៏យើងនៅតែមាន হেড ផុននៅក្នុងការបិទអំពីការលាចាកសិក្ខាបទឲ្យផុតណាណាហើយក៏សង្ឃឹមថាលោកគ្រូនឹងបន្តរហូតតទៅទៀតឲ្យបានអាយុមែនតណាព្រោះក្នុងពេលបច្ចុប្បន្ននេះណា អក្ខខ្ញុំកាណាក៏បានទទួលដំណឹងផងដែរណាពីលោកគ្រូមួយព្រះអង្គខាងអានការីយ៉ូណាគឺនឹងដាក់ងាយដាក់ខែលៀចាសិក្ខាបទហើយហើយបើតាមដំណឹងដឹកមកថាខាងប្រទេសកាណាដាក៏មិនសូវជាសម្បូរប្រសំដែរហើយបើអាมารយាការចុងក្រោយតាមខ្ញុំកាណាដឹកដូចជាលម្អត់អស់ច្រើនដែរកាណាខាងកាណាដាហើយសិតតែជាប្រសំដែលបានស្គល់រកអានទៅទៀតកាណាហើយអញ្ចឹងហើយក៏សង្ឃឹមថាលោកគ្រូនឹងបន្តឲ្យបានវិញថ្ងៃឬក៏ជារៀបរហូតតរៀនទៅ អើយកណាអរពរគុណច្រើនលោកគ្រូមកដល់ចំណុចនេះខ្ញុំកណាមណាចង់អាសួរមកសម្បូរមួយទៀតណាចុងក្រោយណាគឺមុននឹងលោកគ្រូនីមន់មកកាន់ប្រទេសកាណាដា នៅក្នុងគណៈពេលនោះតើលោកគ្រូមានធ្លាប់បានធ្វើអ្វីបង្កើតបានជាស្្នាតដៃដូចជាសមិទ្ធផលសំណង់ឬក៏ធ្លាប់មានងារជាឋានៈដឹកនាំឬក៏ជាឋានៈគ្រប់គ្រងអីដែរទេកាលនៅជាមុនដល់មកកាប្រទេសកាណាដាដែលនៅក្នុងបរិវេណចាក់កម្ពុជាហ្នឹងកណាកណាអឺកណាកាល នៅខាងពុតិ៍កម្ពុជានឹងក៏ណាអត់មានស្នាដៃអ្វីខាងផ្នែកសម្ណងដោយថាខាងការសាងសង់កសាងវត្តអារាមអីក៏ណាក៏អត់មានស្នាដៃដែរព្រោះកាលហ្នឹងដោយតែរលដៅចុះដើរឡើងច្រើនហើយនៅរៀនគិតពីការសិក្សារៀនសូត្រហើយមិនសូវបាននៅនៅវត្តសូវបាននៅភូមិខ្លួនឯងទេតាំងពីចេញពីភូមិស្រុកទៅក៏មិនសូវបានវិលត្រឡប់ទៅស្រុកវិញទេជាងកាលមួយឆ្នាំពីរឆ្នាំអីទៅម្ដងយ៉ាងទៅ ឡើយតែតាំងពីចាញ់រៀងខ្ញុំសួរបានដំណាក់ដំណងទៅខាងស្រុកភូមិប៉ុន្មានដែរហើយញោមអីក៏ពេលមួយឆ្នាំអីទៅអត់កត់ម្ដងអីចឹងទៅមិនសួរចឹងនេះទេហើយអត់មានបិសិលបានទុកថាជិះស្នាដែរជិះសមិទ្ធផលអីនៅទីនោះទេហើយមុននឹងចាក់ចាញ់មកប្រទេសកាណាដាហ្នឹងខ្ញុំកាណាដាបានមានងារជាគ្រូសោតឆ្វេងនៅខាងវត្តពូក្នុងនៅវត្តពូក្នុងហ្នឹងជាគ្រូសោតឆ្វេងឡើយក៏ ដល់ពេលចូលសំភារចាប់មកខាងប្រទេសកាណាដាមកក៏មកខាងនេះមកកម្ល៉ាអរពរគុណច្រើនលោកគ្រូណាអញ្ចឹងគឺសម្រាប់ខ្សែជីវិតមេរៀនជីវិតរបស់លោកគ្រូណាបន្តទៀតនៅទឹកដីនៃប្រទេសកាណាដាណាជាប្រទេសមួយដែលនិយាយសមុទ្រដែលមានដែលចង្អាយដល់10000គីឡូពីរវិនិច្ឆ័យកម្ពុជានោះ nah jeung dang បន្តទៅសព្ទាក្រៅទៀតហើយសម្រាប់ថ្ងៃនេះគឺយើងបានឆ្លងកាត់ដឹងរឿងរ៉ាវប្រវត្តិដែលជាពិសេសគឺជាមានរៀបពិតៗតើលោកគ្រូបានលើកមកតាំងពីពួកមារភាពឆ្លងកាត់ណាសង្គ្រាមក៏ដូចជាឆ្លងកាត់នៃការបោះហើយបន្តការសិក្សាហោះហែអាដឹកសង្គមថាជាចំណែកមួយដែលអាចចែករំលែកដល់ប្រការណាម្ចាស់ញាតញោមសាស្ត្រសុបអរស្រីប្រុសណាឲ្យបានស្វែងយល់នៅក្នុង ខ្សែជីវិតបកកលមួយរូបមួយរូបណាជាពិសេសគឺបកកលស័ង្ខបុស្សនៅក្នុងសាសនាប្រាសាស្រាហ្នឹងណាអាចធ្វើឲ្យយើងបានដឹងបានជ្រាបខ្លះផងដែរណាហើយចុងក្រោយគឺខ្ញុំកណ្ដាសុំអវាទពីលោកគ្រូណាបពន់ជាមួយនឹងកម្មវិធីក្នុងថ្ងៃនេះកម្មវិធីយើងគឺជាកម្មវិធីនីតិមិត្តសមណសិស្សនិស្សិតខ្មែរណាហើយឆ្លងកាត់ខ្សែជីវិតក៏ដូចជាប្រវត្តិរឿងរ៉ាវដែលលោកគ្រូមកដល់ចំណុចនេះ ណាក្នុងរឿងត្រីនេះយើងអាចនិយាយបានថាចាប់តាំងពីចំណុចដែលលោកគ្រូដឹងក្តីរហូតដល់ចាប់បាក់ดុបបល័យណាអញ្ចឹងក្នុងកំឡុងពេលហ្នឹងខ្ញុំគណៈអត់តន់លើកអំពីប័ណ្ណពិសោធជីវិតដែលបាននឹងក comp អាគងនៅប្រទេសកាណាដានេះទេគឺឲ្យយកអំពីប័ណ្ណពិសោធដែលលោកគ្រូបានឆ្លងកាត់ឲ្យចាប់តាំងពីការចូលភ្នោះរហូតដល់បានបញ្ចប់បាក់ดុបបល័យតើលោកគ្រូមានអាវ៉ាតអាវ៉ាតអ្វីអាចជួយការផ្ដាំផ្ញើដល់បងប្អូនសមណៈសិស្សនិស្សិត អាខ្មែររបស់យើងហើយក៏ដូចជាបងប្អូនជំនាញវិជ្ជាណាសាស្ត្រានុស្សាសត្វតបណៈទាំងអស់កណ៎អញ្ចឹងមានអាវ៉ាតឲ្យស្មអរតនីនិមន្តលោកណ៎អញ្ចឹងសូមអបអរសាទរកណ៎ហើយចំពោះហើយឆ្លងកាត់បាត់ពីស្នោក្នុងជីវិតនៅក្នុងការសិក្សារៀនសូត្រក្តីហើយក្នុងការរស់នៅប្រចាំថ្ងៃក្តីក៏សូមលើកយកនៅការ តែរកកុំណាត់ខ្លះខ្លះយកមកប្រក ேன் ចែកជូនពុករគុណចាស់ត្របអង្ងហើយញាតញោមពុទ្ធបរិស័ទណាចិត្តឆ្ងាយទាំងអស់ដែលកំពុងតាមដានស្ដាប់តាមការផ្សាយហ្នឹងគឺថាជីវិតរបស់យើងគ្រប់គ្នាมันមាននណាអាចស្មានត្រូវឬក៏ទេត្រទេហើយក៏มันត្រូវវេតម្លាយជីវិតខ្លួនឯងហ្នឹងឲ្យវាទៀបពេចឲ្យវាໄຂពេចឬក៏ បន្តៀបឬកំណត់ជីវិតនឹងថាมันអាចទៅប៉ុណ្ណេះបានទៅប៉ុណ្ណោះបានហីគឺយើងមិនអាចໄວតម្លាយបានទេព្រោះអ្វីៗនៅក្នុងពេលអនាគតយើងមិនអាចមើលឃើញណាអាចថាຫາដៃអាស្រ័យការផ្សារយាមហើយនឹងបွန်เวสนារបស់យើងផងហើយបូកផ្សំជាមួយនឹងសក្តីផ្សារយាមនិង អំពើចិត្តរបស់យើងຖືនៅក្នុងពេលបច្ចុប្បន្នផងអាចធ្វើឲ្យមានការផ្លាស់ប្ដូរនៅក្នុងពេលអនាគតណាពេលការមិនសៅភាសាឲ្យទៅជាភាសាឡើងណាដែលគឺសំខាន់កិច្ចការណាក៏ដោយមិនត្រូវរៀតថយទេបើថាចង់ធ្វើកិច្ចការណាគឺដាក់ចិត្តដាក់អារម្មណ៍ធ្វើនៅកិច្ចការនឹងឲ្យបានប្រកបប្រជាគឺថាមិន តែមិនមែនថាអូហាយើងប្រមាលមើលឃើញស្ថានភាពថាស្ម័នខ្លួនឯងដល់អឺមើលទៅឯងទៅមិនរួចមើលទៅខ្ញុំធ្វើបង្កាត់ឬយ៉ាងណាយ៉ាងណានេះយើងមិនអាចកស្ម័នបានទេព្រោះអ្វីដែលយើងមើលឃើញថាយើងធ្វើបង្កាត់ដល់ពេលធ្វើទៅវាអាចកាត់ណាហើយព្រោះថាឆ្លងកាត់នៅជីវិតតែខ្ញុំកណោអធមភាពឆ្លាប់បានឆ្លងកាត់មកគឺឃើញថាវាអញ្ចឹងដែរណាដោយគូទហោថាការសិក្សាអឺរហូតមកដល់ពេលនេះ ហើយយើងនិយាយរឿងថាការត្រូវផ្លាស់បដូរទីកន្លែងទៅសិក្សារៀនសូត្រនៅកន្លែងដែលលំបាកលំបាកហើយថាត្រូវដោះស្រាយខ្លួនឯងហើយមុនដំបូងគឺមានការកើតឡើងទាំងមិនដឹងថាតើយ៉ាងណារួចទេហើយគុណណិតហ្នឹងអាចធ្វើឲ្យយើងរៀតថយទៅរៀតថយទៅមិនចង់ទៅមិនចង់ទៅចង់បោះបង់ចោលក៏តែស្អតែមានគុណណិតមួយទៀតថាគេយ៉ាងម៉េចយើងយ៉ាងម៉េចឡោះហើយក៏ទៅអញ្ចឹងទៅដល់ពេលយើងទៅនៅអញ្ចឹងទៅមុនដំបូងវាអាចជួបអุปសគ្គខ្លះខ្លះ ដល់ពេលក្រោយទៅក៏ទៅជាធម្មតាសមដោយគេដោយឯងហ្នឹងទៅវាមិនមិនដូចឲ្យໄວដែលយើងគិតមិនដូចឲ្យໄວដែលយើងភ័យតែហើយដូចជាការដែលបានមកកັນប្រទេសកាណាដាហ្នឹងក៏ដូចគ្នាដែរខ្ញុំកាលណាធ្វើក៏មិនដែលបាននឹកឃើញហើយក៏មិនដែលមានមិននងថាខ្លួនឯងហ្នឹងបានចេញមកក្រៅគឺនឹកឃើញសម័យថាខ្លួនឯងហ្នឹងបានមកក្រៅទេប៉ុន្តែថាវាអាយថាចិត្តកតាចិត្តនំផေါងហើយវាចិត្តកតាបនកសលផေါងវាជា ផលិតផលនៃការខំប្រឹងប្រែងព្យាយាមសិក្សារបស់យើងផងវាผสมគ្នាទៅអាចធ្វើឲ្យមិនដាល់បានមកដល់នេះដោយมันមានការតាំងចិត្តទុកជាមុនណានិយាយកើចឹងឲ្យໄວ້គឺបើយើងចង់ធ្វើក៏ធ្វើទៅដោយมันចាំបាច់ព្រៀថយឬក៏ដាក់គោលដៅថាខ្លួនឯងมันធ្វើបានអីបានឯងថាឲ្យໄວក៏ដោយតែមានម្ដងព្រះសមាសម្ពុតព្រះអង្គត្រង់សម្ដាយអំពីអតិបត្តិធម៌4យ៉ាងនោះគឺឋានតេ អាសអឺវាចន្តិវារយៈចតៈវាម្មងសានឹងបួនយ៉ាងហ្នឹងតានឹងអតិបត្តិធរទាំងបួនហ្នឹងគឺឲ្យតើយើងព្យាយាមទៅតាមដំណាក់កាលទាំងបួនយ៉ាងធរទាំងបួនយ៉ាងហ្នឹងទៅអ្ហ៎អ្វីក៏ដោយបើថាយើងព្យាយាមធ្វើឲ្យបើទោះជាបរាជ័យក៏អត់មានអីត្រូវសោកស្រ哀អត់មានវិបតិទេវាសំខាន់ឲ្យតើយើងបានធ្វើហើយវាលែងតើយើងមិនបានធ្វើថាបើថាយើងមិនបានធ្វើហើយវាមិនកើតអីហ្នឹងវាជារឿងនៃយើង ត្រូវស្ដែយបន្ទោសខ្លួនឯងផងគេស្ដែយបន្ទោសក៏វាមិនបញ្ហាដែរណាស់យ៉ាងបែបណាគណៈអព្ភគុណច្រើនណ่าនៅអាវ៉ាតណ่าដកពិសេសមេត្តាណ่าជាអាវ៉ាតនេះខ្លះឲ្យប្រកបណាស់ណ่าគឺសម្រាប់បងបងសាសានុសិស្សហើយជាពិសេសខាងជីវិតជាសមណៈណ่าភិវៈរបស់យើងដែលបាននឹងកំពុងបន្តការសិក្សាណ่าនៅថ្នាក់បឋមក្តីអនុបច្ចេកឬក៏វិទ្យាល័យក្តីយើងត្រូវលើកយកនៅអាវ៉ាត របស់លោកគ្រូណាមមកអប់រំទូនមានអាព្រៀងបដៅដល់ខ្លួនថាយើងត្រូវតែប្រឹងប្រែងឲ្យអស់ផលិតភាពហើយក្នុងខ្សែជីវិតរបស់លោកគ្រូក៏អាចឆ្លោះបញ្ចាំងអំពីជីវិតដែលយើងបាននឹងកំពុងជួបប្រទេសបច្ចុប្បន្នផងដែរប្រព័ន្ធទៅនឹងការខ្វះខាតណាក៏ប៉ុន្តែបើទោះបីជាយ៉ាងណាលោកគ្រូក៏នៅតែទទួលបានបញ្ចប់ណាឋានៈបុបល័យដោយជោគជ័យជិតហើយបងប្អូនសមណៈសិស្សនិស្សិតណាកុំអស់សង្ឃឹម ណាដោយលោកគ្រូបានលើកមកអញ្ចឹងថាយើងប្រឹងឲ្យអះឡទ្ធភាពហើយបើយើងប្រឹងអះឡទ្ធភាពហើយវានៅតែបរាជ័យហើយយើងមិនមានវបត្តិសារីទេប៉ុន្តែរឿងរ៉ាវខ្លះយើងអាចមានឡទ្ធភាពអាចធ្វើបានតែយើងបែរជាទុកចោលហើយយើងមិនធ្វើវាទៅជាខាត់បងហើយយើងមិនអាចទទួលបានទៅទៀតណាអញ្ចឹងគឺត្រូវភ្ជាប់ទៅជាមួយនឹងសិក្ដីជីយាមบนព្រេងមានកពិតណាស់ប៉ុន្តែបើខ្វះសិក្ដីជីយាមណាហ្នឹងក៏មិនបានសម្រេចដែរដូចទៅនឹងអ្វីដែលលោកគ្រូបានលើកមកកាលណាគឺពិសេសម្ដងកាលណាអព្ភុនច្រើន ណាអញ្ចឹងមុននឹងបញ្ចប់កម្មវិធីខ្ញុំកញ្ញាសូមអនុញ្ញាតដើម្បីមើល comment ញាតិញោមក្រែងលោកបើគាត់មានជាសំណួរឬក៏អ្វីមួយណាបានលើកឡើងណានៅក្នុងនោះគឺមាន account Facebook ណាមួយដែលដាក់ជារូបផ្ការទេដូចជាមិនឃើញមកញាតិញោមទេណាគាត់ដាក់សុខផលឡងណាគឺគាត់តែសរសេរជាភាសាអង់គ្លេសណា man in us and canada or other country has had chance to graduate university at while well developed country this uh, will be the human resources are uh, to return back the native country to bring back those knowledge to develop their own native country na a chang ke kran ta che kamnat muoy ne ko ban leuk ma hay lok kru a a chuay prae ban ne lok kru kana mien mien ban khoeum ru kor lok kru mon khoe te kana កាណាអឺដែលសិក ray clay clay បាទនៅកត់ថាផ្សងដែលមានឱកាសមុនមកក្រៅប្រទេសដូចជាប្រទេសកាណាឌីសហរដ្ឋអាមេរិកក្ដីនឹងគឺមានឱកាសដើម្បីសិក្សារៀនសូត្រយកចំណេះដឹងពីប្រទេសដែលគេអភិវឌ្ឍហើយនឹងគឺអាចជា អធនធានដ៏ល្អមួយដើម្បីយកទៅអភិវឌ្ឍនៅប្រទេសរបស់ប្រទេសកម្ពុជារបស់យើងណានឹងតាមកណ្ដោបសក្តិលខ្លៃមកគឺគាត់ចង់និយាយចឹងណាហ្នឹងគឺត្រឹមត្រូវហើយណាអឧបករណ៍ច្រើនលោកគ្រូណាហ្នឹងគឺចម្រើនពរអរគុណផងដែរញោមណាបានផ្ដល់ជាទស្សនៈឬក៏ជាកំណត់ណាចូលរួមនៅក្នុងកម្មវិធីហើយមាន account <coughs> Facebook មួយណាគាត់ដាក់ថាអ្នកប្រយុទ្ធណាគាត់ថា please explain about releak of boda na want to know na គាត់ខមិនចូលបាល់ទៅពី na អញ្ចឹងដល់លោកគ្រូជួយប្រែហើយបើថាសាច់រឿងហ្នឹងវាត្រូវវែងឆ្ងាយយើងនឹងលើកយកទៅបញ្ញល់គាត់នៅសព្ទសាក្រោយណាព្រោះនៅក្នុងនេះគាត់បានបញ្ជាក់ខ្លះទៀតដែរគាត់ថា want to know មាននេះថាគាត់ចង់ដឹងដែរអំពី releak of boda ណា the leg leg me គាត់ក្លានក៏ចង់យល់ដែរ អឹមរេលីកនេះបើសិនជានេះហៅដូចជាប្រែថាវត្ថុបុរាណប៉ុន្តែប្រហែលជាញញុំបកតាមម្ចាស់ថាថាបរាជអឺចាំពេលធៀតនឹងនិយាយពេលស្រារៃរកធៀតហ្នឹងក៏ចាំនិយាយពេលស្រារៃរកធៀតអមកណាបាជាគាត់សំដៅទៅលើបែបហ្នឹងក៏យ៉ាងម៉េចខ្ញុំកណាក៏មិនអត់តន់ច្បាស់ដែរទេគាត់ថា please explain about the uh, relic of Buddha ណាអញ្ចឹងរេលីកហ្នឹងបើខ្ញុំកណាត់ហ្នឹងថាវាជាវត្ថុបុរាណ ណាពុទ្ធបុរាណរបស់ប្រពុតហ្នឹងឬក៏ religious religious ពីសាសនាប្រពុតឬក៏យ៉ាងណាណាអញ្ចឹងបើសិនជា account <coughs> អ្នកប្រយុទ្ធហ្នឹងតែជាភាសាអង់គ្លេសហ្នឹងបើអាចជាទិស័យខ្មែរអាចទៅទិស័យជាភាសាអង់គ្លេសនេះអ வை ជិះនឹងបន្តិចណាខ្ញុំកណ្ដាអាត្មាភាពនឹងលើកយកទៅធ្វើការពន្យល់នៅក្នុងសព្ទាក្រៅផងអញ្ចឹងអាចមិនចូលក្នុងហ្នឹងមកណាក្រុមកណ្ដានឹងស្រង់យកនៅក្នុង comment នោះណាទៅ ព <gasmusi> <that> er so, nah, ្រោះការអពុជន៍យល់នៅសព្ទាក្រោយបន្តទៀតណាអញ្ចឹងគឺអរគុណច្រើនណាមានតែតាមប៉ុណ្ណឹងទេកណាហើយជាចុងក្រោយខ្ញុំក៏ដែរសូមគោរពដល់ថ្លៃអំណរគុណដល់លោកគ្រូណាវណ្ណកុតដល់ណាសមាតសិលឹមណាបច្ចុប្បន្នណាគឺគង់នៅប្រទេសកាណាដាវត្តពោធិការាមណាទីក្រុងអូតាវ៉ាណាខេត្តអាន់តារីយ៉ូណាអរគុណច្រើនមែនតើបានចំណាយពេលវេលាអំពីការ à nơi hot là nơi trong cái đụng nom วัดอารามในติ๋นุ๊กนาชายจํารเลิดในจํานេះดำสัมปทานเปวเลียចូលรวมជាមួយนังข่อมคณะอนาคตปกเก็นปอนาสมให้มีประชาชนอายุยืดยูลประสบการณ์ល្អบอไรโบนากองจิเมลบนาดอลบอริสัทในที่นุ๊กก็โดยชีบอริสัทนาดไตดไตที่คณะปกคนฉลาดให้ก็สมคันไตอภัยตุ๊ดรบิบัติที่คมหอสได้ข่อมคณะอาตมาภาพถืออาการสันติมาแต่ให้นาชกรรมฉกงด ជាសម្ដាសក្នុងកសុំខណ្ឌតៃអភ័យទុ២សម្ណៈព្រះមហធរៈគ្រប់ប្រអានណញាតញោមណហើយសូមជ្រាកយកតែចំណាយដ៏អនុមោទនីយកបុណប្រសើរឲ្យកសុំប្រគេនបុណជូនបុណដល់ប្រកាសតាមចាស់ញាតញោមសាស្ត្របរោសឫសព្រោះទាំងអស់ដែលបានចំណាយពេលវេលាណតាំងពីដើមរហូតដល់ចប់តាមដានកម្មវិធីណមិត្តនីតិមិត្តសមណៈសិស្សនិសិទ្ធខ្មែរដែលមានខ្ញុំបកណ្ណាអាធាភិបសថាមនីសុបញ្ញាជាមច្ឆន្តកៃជួបជាមួយនឹងវ័យខ្មមិនកិត្តិយុ ន네ោះគឺលោកគ្រូអាស្វ័តស្លឹកនៅក្នុងរៀបត្រៃណាអញ្ចឹងគឺអត្តមភាពនៅពីកម្មវិធីនៃទីមတ်សមណៈសិស្សផ្នែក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 